ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តទី1រឿងរ៉ាមេតឌីសារ៉ាវីមយូស៊ីកបាត់ថៃលេងវុធីសុកអមសៃមយុធីរីលីជុនសុនីជួនប៊ុនហេងសុពរវងបញ្ញាចាប់និងប្រិយមិត្តជាច្រើនរូបដទៃទៀតស្វាគមន៍ប្រិយមិត្តខ្ញុំសូមណែនាំរបៀបរះជជែកថ្ងៃនេះដូចតទៅបាទទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទបងធូទី4មុខស្រស់ទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងអានិសានិងលក្ខិណាប័ណ្ណមុននឹងឈានចូលទៅដល់ប្រធានបទប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខំវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តហុយវីនិងខ្មែរដើម្បីខ្មែរសុភិរិទ្ធហេងប្រធានបទថ្ងៃនេះមាន4ខ្លីៗបាទហើយប្រតិកក្រឡាគ្នាប្រធានបទទី1គឺនៅថ្ងៃនេះទី3ខែ3ខែមីនាឆ្នាំ2019គឺជាថ្ងៃអោសានុវត្តនៃការដោះលែងលោកប្រធានកឹមសុខាហើយជាថ្ងៃដែលហ៊ុនសែនដុតរដ្ឋធម្មនុញ្ញដោយការខ្ញុំខ្លួនលោកប្រធានកម្មសិក្ខាខុសច្បាប់ប៉ុន្តែខ្ញុំដាក់ប្រធានបទថាថ្ងៃទី3ខែ3 2019ហ៊ុនសែនដុតរដ្ឋធម្មនុញ្ញប៉ុន្តែបើហ៊ុនសែនដោះលែងមិនដោះដដែលដដែលប្រធានបទទី2ខ្ញុំដាក់សំណួរទៅប្រិយមិត្តថាហេតុអ្វីបានជាហ៊ុនសែនរំច្រៀងទទាយំឆ្លងខ្ញុំជឿថាចំណុចនេះសំខាន់ដែលនាំឲ្យប្រិយមិត្តកំពុងតែតាមដានទស្សនាបច្ចុប្បន្នយូជីលីនិង Jennifer Jenny Love ប្រធានបទទី3ហ៊ុនសែនចាញ់ជំហរកឹមសុខាហើយបានបញ្ជាឲ្យក្រុមអត្រឹមត្រូវធ្វើជាអ្នកនាំពាក្យណែអានឹងវាប្រតិកកលាគ្នាជាមួយនឹងទទាយំឆ្លងឯប្រធានបទទី3ទី4ចុងក្រោយមានចំណងជើងថាហ៊ុនសែនវាយមូសបង្អើលមូសបង្អើលរុយទុកឲ្យខ្លាស៊ីសាច់តាមចិត្តប្រិយមិត្តម្ដងទៀតមុននឹងឈានចូលទៅដល់ប្រធានបទសំខាន់សំខាន់នៅថ្ងៃនេះប្រិយមិត្តខ្មែរម្ចាស់ស្រុក Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះបងថាការយល់ដឹងទៅដល់ទីណាទីសេហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកាន់បញ្ញាស្ដាប់កំវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តបាទប្រិយមិត្តឥឡូវនេះយើងអត់មានគ្រឿងខ្លាយមេទេសាយសុខាលីនិងស៊ីណាតុយនៅថ្ងៃនេះគឺខ្ញុំចាប់ផ្ដើមពីចំណុចទី4មុនដោយសារតែប្រធានបទទី1ទី2ទី3គឺជាប្រធានបទតែមួយប៉ុន្តែខ្ញុំពុះដើម្បីឲ្យទៅជាចំណងជើងដាច់ដោយឡែកនៅ Simultaneity បាទហើយប្រធានបទទី4គឺ
អត់ដាច់ឆ្ងាយពីនៃប្រធានបទទី1ទី2ទី3ម្ដងទៀតប្រធានបទទី1គឺពាក់ព័ន្ធជាមួយនឹងអូសានវត្តនៃការដុតរដ្ឋធម្មនុញ្ញរបស់តេជោនឹងការដោះលែងឬមិនដោះលែងរូបធានកម្មសិក្ខាប្រធានបទទី2គឺដាក់សំណួរសួរថាហេតុអ្វីតេជោរំជ្រៀងទទាយំឆ្លងឯប្រធានបទទី3គឺហ៊ុនសែនតែងតាំងជួលក្រុមមកត្រឹមត្រូវឲ្យនាំសារជំនួសលោកប្រធានកម្មសិក្ខាព្រោះចាញ់ជំហរកម្មសិក្ខាអានឹង3នេះគឺជាប់គ្នាបាទប្រធានបទទី4គឺមានចំណងជើងថាហ៊ុនសែនបនេះបូរ៉ាមីមីវៃមូសបងអើលរុយទុកឲ្យខ្លាស៊ីសាច់តាមចិត្តខ្ញុំលើក3ហេតុផលប្រធានបទទី4នេះមកបញ្ជាក់ជូនប្រិយជំនុំមុនក្រូចឆ្មាប៉ែនដើម្បីឆ្លើយតបទៅនឹងយុទ្ធនាការប្រជាភិថុតរបស់ហ៊ុនសែនចំពោះការដកអ្នកនេះដកអ្នកនោះប៉ុន្តែជាបឋមខ្ញុំសូមសម្ដែងនៅការគ្រប់គ្រងចំពោះការអនុវត្តច្បាប់និងការចាត់វិធានការក្តៅទៅលើមន្ត្រីពុករលួយទៅលើមន្ត្រីដែលបំភ្លេចបំផ្លាញជាតិតាមគ្រប់រូបភាពប៉ុន្តែអ្វីដែលយើងចង់បាននិងអ្វីដែលយើងចង់ធ្វើគឺការដែលបង្ក្រាបអំពើពុករលួយនិងជនបំភ្លេចបំផ្លាញជាតិនោះគឺបង្ក្រាបដោយសុចរិតមិនមែនបង្ក្រាបដើម្បីប្រជាភិថុតបោកប្រាស់ហើយជាថ្នាំលាបយកលេះដើម្បីទៅកំទេចដើម្បីទៅប្រឆាំងជាមួយនឹងសិទ្ធិសេរីភាពនិងការបញ្ចេញមតិឥឡូវហេតុផលនេះឆ្លើយតបទៅនឹងសាររបស់សម្ដេចតេជោគីនាងថាឥឡូវកាចហើយហ៊ុនសែនវាយទាំងអស់តាំងពីរុយតាំងពីមូសរហូតដល់តោរហូតដល់ខ្លាខ្ញុំថាបោកហ៊ុនសែនបើយើងមើលឃើញនឹងភ្នែកមិនបាច់មើលឲ្យជ្រៅពិចារណារីប្រិយមិត្តដានីយ៉ែលដានីគឺគាត់វាយបង្អើលតែមូសហើយនឹងរុយថាហេតុអីឥឡូវយើងមើលនេះបច្ចុប្បន្ននេះតើហ៊ុនសែនដកតំណែងមូសហើយនឹងរុយដកតំណែងរុយឬក៏ដកតំណែងខ្លាដកតំណែងមេប៉ៃអឹមរតនគិរីដោយសារនឹងរឿងត្រាំត្រូវហើយស៊ើបអង្កេតស្នងការខេត្តកដាលរឿងបណ្ណាការ100,000 ដុល្លារនិងខ្សែក្រវ៉ាត់រាប់ពាន់លានដុល្លាររាប់ម៉ឺនដុល្លារបាទអូចាប់ផ្ដើមដកចវាយខេត្ត2រូបនៅខេត្តព្រះសីហនុបន្ទាប់ពីប្រើអំពើហិង្សាយ៉ាងកសាហាវព្រៃផ្សៃបាទហើយគម្រាមដកមេបញ្ជាការប្រតិបត្តិសឹករងខេត្តព្រះសីហនុទៅទៀតប៉ុន្តែជាលទ្ធផលក្រោយពេលដែលសម្ដេចតេជោបានធ្វើមកក៏ចាប់ផ្ដើមមានមនុស្ស3នាក់ហើយដែលត្រូវបានដកប៉ុន្តែបើយើងប្រៀបធៀបថ្នាក់ដឹកនាំតើមនុស្ស3នាក់នោះគឺជាថ្នាក់ដឹកនាំកំពូលដែរឬទេចម្លើយគឺទេថ្នាក់ដូចជាត្រឹមមេបញ្ជាការប៉ៃអឹមខេតបងប្អូនប្រៀបធៀបទៅថ្នាក់ដឹកនាំជាតិនឹងគឺគ្រប់គ្រងមួយខេតណាហើយក្រោមបញ្ជាចវាយខេតផងថ្នាក់ដូចជាចវាយខេតមែនទេ2រូបបើយើងនិយាយទៅបើប្រៀបធៀបទៅនឹងប្រទេសណាតូចជាងវិលៀមកាំងផងណាតូចជាងមមសំណងបើផងណាឃុំវងវែងសម្បុកទទុំលើសម្បុកអាចគោឥឡូវយើងមើលចំណុចនេះដែលខ្ញុំថាហេតុផល3យ៉ាងនឹងមានទី1
អំពើពុករលួយជួយឲ្យហ៊ុនសែនមានអំណាចដូច្នេះហ៊ុនសែននឹងមិនបង្ក្រាបអំពើពុករលួយនឹងមិនកំចាត់មន្ត្រីទុច្ចរិតទេហេតុអ្វីបានជាអំពើពុករលួយធ្វើឲ្យហ៊ុនសែនមានអំណាចពីព្រោះប្រិយមិត្តនិយាយឲ្យជាក់ស្ដែងទៅមិនបាច់ទៅនិយាយវែងឆ្ងាយឲ្យរវើរវើសួរថាតើគណៈបកប្រជាជនពេលដែលគេជួបគ្នាគេសួរគ្នារឿងអីគេសួរគ្នាថាតើកន្លែងនឹងរកបានឯអត់មានន័យថាការធ្វើការទួលនីតិបុណ្យស័ករបស់គេនោះគឺជាការបើកឈាមយ៉ាងស្រស់គឺជាការលួចចិត្តជាប្រដោយផ្ទាល់ដល់អត់មានលក្ខបាំងអីទេណាបងប្អូនកាលណាគេសួរថាតើកន្លែងនឹងវារកបានឬរកមិនបានវាបញ្ជាក់ថាវាទៅកាន់កន្លែងណាវាស៊ីកន្លែងនឹងវាខ្ទេចអស់អាលីងអញ្ចឹងបានថាឲ្យគណៈបកប្រជាជនបើថាបង្កើតរដ្ឋបាលព្រៃឈើឲ្យទៅកាន់កន្លែងណាវាកន្លែងនឹងហេតុអីព្រោះគេមានជំនឿថាគេខំសូកខំបុកលុយចូលទៅកាន់កន្លែងព្រៃឈើណាដើម្បីកាប់ឈើលក់គេមិនមែនតែអាការពីទេបើសិនទីឲ្យទៅកាន់ច្រកព្រំដែនអានេះគឺបុកលុយរាប់ពាន់រាប់ម៉ឺនដុល្លាររាប់សែនដុល្លារដើម្បីប្រមូលលុយនឹងមកវិញហើយលុយនឹងយកតាមរយៈការឲ្យរត់ពុនរបស់រួចពុនរបស់ស្អីហ្នឹងទៅនាំចូលមកលៀនបង់ពុន1000អីចឹងទៅអានឹងគឺលក្ខណៈចំណុចហ្នឹងប្រិយមិត្តមែនទេចំណុចនេះហើយដែលធ្វើឲ្យពួកដែលទៅគាំទ្រហ៊ុនសែនហ្នឹងបដូរផ្ដាច់ជីវិតការពីរបបហ៊ុនសែនពីព្រោះតែរបបហ៊ុនសែនហ្នឹងចិញ្ចឹមឲ្យពួកគេហ្នឹងជញ្ជក់ឈាមប្រជាជននិងលួចលុយជាតិខ្លាយទៅជាអង្គញាមហាសទ្ធិស្រាមួយដបតម្លៃរាប់ម៉ឺនដុល្លារខ្សែក្រវ៉ាត់មួយតម្លៃ100,000ដុល្លារបណ្ណាការមួយតម្លៃ100,000ដុល្លារមើលនេះគ្រាន់តែចែកកូនម្នាក់100,000ដុល្លារ5អ្នកកន្លះលានខ្មែរស្មើនឹងទ្រព្យសម្បត្តិប្រជាជនកើប1000ភូមិនៅខេត្តខ្លះកើបទ្រព្យសម្បត្តិប្រជាជន1000ភូមិណាលក់តាំងមន់លក់តាំងកម្មចន្ទើលក់តាំងវេកលក់តាំងស្លាប់ព្រានឹងបើយើងមកខេត្តមានពេលខ្លះទ្រព្យសម្បត្តិប្រជាជនមកខេត្តមានចាញ់មិនបានស្មើនឹងខ្សែក្រវ៉ាត់មិនបានស្មើនឹងខ្សែក្រវ៉ាត់ស្នងការខេត្តកប៉ិចកប៉ុកអង្គរកប៉ុងខ្ញុំថាកប៉ិចកប៉ុកអង្គរកប៉ុងស្នងការខេត្តមានឯធំបងប្អូនឃើញទេស្នងការខេត្តមានឯធំបើយើងនិយាយពីថ្នាក់ជាតិណាអានឹងមុខរុយយីគ្នាអូអានមេបញ្ជាការខេត្តនេះមានឯធំនៅក្នុងរចនាសម្ព័ន្ធរដ្ឋាភិបាលនៅក្នុងរចនាសម្ព័ន្ធជាតិមែនទេអូមេប៉ៃអឹមខេត្តហើយមានស្អីធំស្មើគ្នាមែនទេមេប៉ៃអឹមខេត្តមេបញ្ជាការកងរាជវុធខាត់ខេត្តឋានៈស្មើនឹងស្នងការខេត្តឋានៈស្មើជាមួយនឹងមេបញ្ជាការតំបន់ប្រតិបត្តិការសរុបខេត្តបើប្រៀបធៀបទៅនឹងរចនាសម្ព័ន្ធនយោបាយឋានៈជាតិណារុយតើហ្នឹងរុយហ៎គ្រប់គ្រងមកខេត្តហ្នឹងបើថាខេត្តធំក៏ធំទៅបើចំខេត្តកែបហ្នឹងគ្រប់គ្រងប្រមាណហ្នឹងមនុស្សប្រមាណតាហ៊ានប្រមាណមិនដល់100នាក់ផងហ្នឹងវាមិនមែនដូចបើខ្ញុំថាឋានៈតូចចាំតូចតូចជាងវិលៀមកាំងផងតូចហ្នឹងកប៉ិចកប៉ុកមែនតើបើយើងប្រៀបធៀបទៅគាត់ថាកម្លាំងតែគេបញ្ជាបានតែកម្លាំងមូលដ្ឋានហ្នឹងបាទបើយើងនិយាយឲ្យខ្លីចេះទៅឥឡូវ
សួរអរិយឯកាពិតទៅគឺវាអញ្ចឹងមនុស្សម្នាក់ម្នាក់ខិតខំបុកខិតខំរុកខិតខំសោកខិតខំដាក់លុយតោខ្មែរហ្នឹងគឺដើម្បីតែទៅកាន់កលែងខ្លាញ់ណាអាកលែងខ្លាញ់កលែងលួចលុយប្រជាជនណាបើឲ្យកាន់កលែងរដ្ឋបាលព្រៃឈើក្នុងច្បាប់គេរសេតការពីព្រៃឈើទៅពេកតិចហើយបើឲ្យទៅកាន់ព្រំដែននាំតំណែងកិច្ចពុនឈូលជាតិគីមីងប់អាខ្មែរយើងនេះតិចទៅកាន់តាខ្ស៊ីថាគណៈបកប្រជាជនហ្នឹងណាគឺដូចសัตว์មួនអញ្ចឹងបងប្អូនទៅដាក់លើសង្កវិចិត្រអង្គទៅដាក់លើស្រូវវិចិត្រស្រូវរហូតដល់តែគេពីរហូតដល់តែគេចេញទ្រឹស្ដីថាអេវាមិនដែលមន់ឯណានៅលើស្រូវហើយវាទៅស៊ីកទួតទេវាស៊ីស្រូវហ្នឹងអាហ្នឹងគឺទ្រឹស្ដីអ្នកការពារជនពុករលួយយើងត្រូវតែប្រឆាំងអស់នឹងដាច់ខាតយើងត្រូវតែថ្កោលទោសអ្នកដែលនិយាយថាម៉េចកន្លែងហ្នឹងរកបាននេះអាហ្នឹងត្រូវប្តឹងបងបើយុត្តិធម៌មែនយើងត្រូវប្តឹងអ្នកណានិយាយអញ្ចឹងមានទោសប្រហជាជាងខែដែលទៅថាអ្នកណានិយាយរឿងផ្ដាច់អង្គផ្ដាច់អាហ្នឹងអីសម្រាប់ប្រជាជនអ្នកណាទៅនិយាយរឿងថាអូឥឡូវហ្នឹងអ្នកប៉ះចំកន្លែងខ្លាញ់ចាប់អានឹងបណ្ដោយមែនទេអញ្ចឹងចំណុចទី1អំពើពុករលួយគឺធ្វើឲ្យគណៈបកប្រជាជនមានអំណាចដោយសារតែពួកគេបានស៊ីបានចុកបានរស់បានធំលូតលាស់នៅក្នុងអំពើពុករលួយពួកគេដាច់ខាតត្រូវតែបដូរផ្ដាច់ការពារហ៊ុនសែនដើម្បីការពារខ្លួនឯងហើយពូនោះខ្លាចជាងយើង1000ដងបងប្អូនខ្ញុំនិយាយចឹងបាទប្រិយមិត្តឆាវីដេអូនេះទៅកាន់ប្រិយមិត្តអតីតទៀតយើងឃើញពួកកំញើញកំញើញពួកអុកញ៉ាមានអង្គរៈមានកភ្លើងខ្លីសៀតណែមានឆាត់គេទទួលយើងខ្លាចឃើញឡានគេខ្ទាតចុះដើរអោនោះណាពួកនឹងខ្លាចជាងយើងមកលៀនដងថា1000តិចផងខ្ញុំថាមកលៀនដងតែមកទៅនឹមថាខ្លាចអីបើសិនជាគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតឬក៏មានប្រជាជនក្រៅឆរតែពួករត់ចូលរុនក្តារមកទាំងអស់ហើយសិតតែមានផ្ទះនៅក្រៅប្រទេសខ្លាចតែបងប្អូននៅលើផែនដីនេះអត់មាននរណាខ្លាចជាងពួកអ្នកមានទេអ្នកក្រទេដែលអត់ខ្លាចនោះអ្នកក្រគ្នាវេទនាម្នាក់អត់មានការងារធ្វើខ្លះទៅជក់ម៉ាជក់អីនោះខ្លះអត់ជក់ម៉ាទេរំវងជាន់ជើងគ្នាដែលអ្នកមានរំវងជាន់ជើងគ្នាអ្នកមានរំវងខ្លាចអលត់ស្បែកជើងសឹងអីស្បែកជើងវាថ្លៃហ៎ខ្លាចបែកញើសប្រឡាក់អាវស្អុយអ្នកខ្លាចជើងគេគឺពួកអ្នកមានហ្នឹងហើយប៉ុន្តែនៅពេលដែលវាមានអំណាចដោយសារតែការពីហ៊ុនសែនបានរបបនេះអំណាចណាពួកនោះគឺដើរសម្លុតគេបងដើរទៅសម្លុតដើរទៅកំញើញដូចជាច្បាយខេតគេផុសរੂកនៅណែច្បាយខេតរងនៅខេតប្រសិទ្ធនោះណាកាលពីនៅច្បាយខេតរងហ្នឹងគឺដើរជើងអុលហ្មងជើងអុលតាណាឆេះតានឹងជើងអុលតាណាធ្លុះតានឹងគាត់ទៅដកភ្លៀមក៏ខ្ចល់បាត់តែសមាញ់ដូចយើងហ្នឹងបងប្អូនតែដូចតែយើងចឹងមកពីយើងខ្លាចទេខ្ញុំសូមជម្រាបប្រិយមិត្តអត់មាននរណាខ្លាចជាងពួកឧត្តមសណៃអត់ណាមាននរណាខ្លាចជាងពួកច្បាយខេតអត់មាននរណាខ្លាចជាងពួករដ្ឋមន្ត្រីពួកហ្នឹងរហ័សណាវាកំញើញវាប្រើតែយើងឲ្យតែខំគ្នាទេតាមពិតអស់ស្ទះហើយឲ្យតែយើងខ្លាំងណារួញចូលកដុលរួញចូលហ៊ុនហ្មងអញ្ចឹងចំណុចហ្នឹងណែនាំឲ្យពួកហ្នឹងទៅការពារហ៊ុនសែនវិញចំណុចទី2ហ៊ុនសែនត្រូវការពីពួកនឹងយ៉ាអានឹង3ចំណុចនេះណាដែលខ្ញុំថាហ៊ុនសែនវាយបង្អើតែមូសប៉ុន្តែខ្លាស៊ីសាច់តាមចិត្តខ្លានឹងគឺសំដៅទៅលើអីសំដៅលើមន្ត្រីធំធំមន្ត្រីថ្នាក់ជាតិដូចជាវាក់ដូចវាយខេតអីបើនឹងមន្ត្រីថ្នាក់ខេតនឹងគ្រប់គ្រងមកខេតមេបញ្ជាការខេតអីមន្ត្រីថ្នាក់ខេតតើទោះផ្សាក់4ក៏ដោយទោះផ្កាយ5ក៏ដោយផ្កាយ3ក៏ដោយគាត់ថ្នាក់ផ
កាយវាថ្នាក់ជាតិបើតើអាការគ្រប់គ្រងសិទ្ធិអំណាចទៅខេត្តហ្នឹងបើថាភូមិភាគអាហ្នឹងតំណងបាទភូមិភាគវា5ខេត្ត3ខេត្តអញ្ចឹងទៅខេត្តតូច4ខេត្តអញ្ចឹងទៅខេត្តធំ3ខេត្ត4ខេត្ត5ខេត្តអញ្ចឹងទៅបាទអញ្ចឹងអាចំណុចទី2នេះគឺហ៊ុនសែនត្រូវការពីពួកហ្នឹងវិញហេតុអីពួកហ្នឹងការពីហ៊ុនសែនអាហ្នឹងគេហៅថាយុទ្ធសាស្ត្រឈ្នះឈ្នះណាប្រិយមិត្តអញ្ចឹងហ៊ុនសែនមិនអាចទៅកម្ចាត់មន្ត្រីពុករលួយទាំងអស់ទេហើយគាត់គ្រាន់តែកំញើញវាយបង្អើលមុខពុកហៅព្រុលអញ្ចឹងទៅដើម្បីឲ្យខ្លាវាដឹងខ្លាវាដឹងថាយេហ៊ុនសែនណាបងប្អូនទៀះទៀះផាំងអញ្ចឹងណាមុខមកទៀះមុខមួយប៉ាំងអញ្ចឹងទៅដើម្បីឲ្យសារេហើយគេបានហៅប្រជុំគម្រាមហ៎ហ៊ុនសែនគាត់ហៅមិនស្រួលហៅរដ្ឋមន្ត្រីទាំងអស់ណាហៅប្រជុំហ្នឹងណារដ្ឋមន្ត្រីតាមក្រសួងណាឬក៏ក្រសួងមហាផ្ទៃឥឡូវនឹងខ្ញុំបានដក2អ្នកទៀតហើយច្វាយខេតទៅប្រាប់ច្វាយខេតផ្សេងផ្សេងទៀតរៀបចំខ្លួនចាប់ផ្ដើមកែប្រែនេះអាលុយពុករលួយលុយទាំងប៉ុន្មាននឹងឆ្អែតទៅលបមឈប់ហើយតែប៉ិតមិនសាររើទេក៏មានដំណងសាររើទេគាត់ថាបើអាណាមានលុយខ្ញុំនិយាយតាមភាសាហ៊ុនសែនណាគាត់ថាបើអាណាមានលុយអីក៏មានទៅហើយកុំតែអួតនាំប្រជាជនក្ដៅក្ហាយមិននេះបណ្ណាការតាមប្រមាណ10000ស្អីបណ្ណាការនឹងមើលនេះបើក្មេងៗឥឡូវវាមានសង្សារអត់មានបណ្ណាការផងមានកូនបាត់នឹងជាបណ្ណាការស្អីបាទហើយដល់ទៅពេលចឹងទៅហើយទៅកុំបង្ហាញខ្សែក្រវ៉ាត់ទៅអីហើយទៅបង្ហាញជៀនពេជ្រមួយ100000ដុល្លារទៅអីនេះអថាតទី1ហ៊ុនសែនគាត់ចង់ប្រាប់ថាអបកាច់យកហើយស៊ីបានស៊ីទៅអាណាមានអីមានទៅហើយចាំមើលបង្អួតទៅអញពិបាកចិត្តទៅអីឥឡូវណាប្រជាជនកំពុងតែរត់ចោលស្រុករាប់លានអ្នកនៅប្រទេសថៃណាអត់មានការងារធ្វើបាទអត់មានការងារធ្វើអាអ្នកនៅក្នុងស្រុកនេះក៏គ្រឿងញៀនពេញហែងមិនដែលស្ដាប់ប្រសាសឯកឧត្តមកែកំយ៉ាននិងសម្ដេចកាឡាហោមសខេងទេហីគេថាឥឡូវនេះគ្រឿងញៀននេះវាចូលដល់គុកណាប្រកាសចោលបាទណាមានបានណាចាំអួតធ្វើអីនេះហ៊ុនសែនគាត់ប្រាប់តើហើយមិនស្ដាប់ប្របាក់ទេចាប់មួយចាប់នេះគេហៅថាណែដកមួយដក2អ្នកទៅដូចគាត់បង្ក្រាបគណៈបកហ៊ុនសែនណាគាត់បង្ក្រាបគណៈបកប្រជាជនដូចបង្ក្រាបគណៈបកប្រជាដូចគណៈបកសង្គ្រោះជាតិគាត់បង្ក្រាបគណៈបកសង្គ្រោះជាតិតាមរយៈចាប់មនុស្សម្នាក់2អ្នកដាក់គុកមនុស្ស2អ្នកម្នាក់2អ្នកដាក់គុកមនុស្សផ្សេងទៀតញ័រគាត់គ្រាន់តែចង់ប្រាប់ថាឯងកុំងើបទេអញអញខ្ជិលចាប់ណាស់កុំមាត់កុំកកុំមកតវ៉ាកុំមកតវ៉ោកអីអញអានេះដូចគ្នាដូចតែគាត់ទៅចាប់អាមន្ត្រីទៅបើកអាមន្ត្រីប្រមាណប្រជាជននឹងច្វាយខេតមេ PM ខេតអីហ្នឹងណាគឺដើម្បីជាសារប្រាប់អ្នកដតីទៀតតើគាត់ជួយអ្នកដតីទៀតទេគាត់ការពារអ្នកដតីទៀតទេណាអើយប្រយ័ត្នប្រយែងណាហែងតាឃើញធ្លាអញមិនដឹងធ្វើម៉េចដល់ពេលណាហើយអញ្ចឹងបានជាពុករលួយនៅតែពុករលួយដដែលប្រិយមិត្តនៅតែដដែលប្លន់លួយចិត្តទៅប្លន់លួយចិត្តដដែលថាលួយលួយចិត្តនៅតែលួយលួយចិត្តដដែលថាកេងប្រវញ្ចនៅតែកេងប្រវញ្ចដដែលថាអំពើពុករលួយនៅអំពើពុករលួយដដែលគ្រាន់តែថាកុំឲ្យវាចេញមុខពីព្រោះឥឡូវខ្ញុំសួរមើលតើការដែលហ៊ុនសែនអង្គុយអង្គុយសុកសុកទៅបញ្ជីឲ្យដកអ្នកនេះដកអ្នកនោះនឹងតើវាអាចដោះស្រាយបញ្ហាបានអត់ដោះស្រាយបញ្ហាបានអត់បើខ្ញុំប្រៀបធៀបទៅអ្នកជំងឺណាបើប្រៀបធៀបទៅអ្នកជំងឺវិញអ្នកជំងឺមកកកកឈរណាហើយដេញគ្រូពេទ្យចេញពីមន្ទីរពេទ្យ5អ្នកតើការដេញគ្រូពេទ្យចេញពីមន្ទីរពេទ្យ5អ្នកអាចទៅព្យាបាលជំងឺអ្នកជំងឺស៊ីជាសះស្បើយបានដែរឬអត់អត់ទេត្រូវធ្វើវិញថាត្រូវចាក់ថ្នាំថាត្រូវព្យាបាលថាត្រូវមើលសុខភាពថាត្រូវវះថាត្រូវកាត់ថាត្រូវពិនិត្យអាហ្នឹងបានវាព្យាបាល
ហើយបើសិនជាអត់មានច្បាប់ប្រឆាំងអំពើពុករលួយពិតប្រាកដគ្រាន់តែដកតាមមាត់ហ៊ុនសែនពួកហ្នឹងវានៅតែពុករលួយដដែលតើគាត់ថាពីមុនពុករលួយអួតពីមុនគេហៅថាលួចប្លន់ជាតិអួតឥឡូវលួចប្លន់ជាតិរំទុំគាត់ថាដូរតែប៉ុណ្ណឹងអូល្អប្រិយមិត្តពាក្យនេះសំខាន់ណាស់នេះគ្រាន់តែដូរអំពីការប្លន់ជាតិដោយអំណួតទៅជាការលួចប្លន់ជាតិសុភាពរៀបសារតែប៉ុណ្ណឹងទេចំណុចទី3ណែអាកូនខ្មែរអង្គរគឺហ៊ុនសែនគាត់ចាប់ដើម3តែការពីដើម3តែការពីរនាំងរិះគន់ប្រជាជនដើម3ឲ្យប្រជាជនស្ងប់អារម្មណ៍ស្ងប់ចិត្តទុកចិត្តហ៊ុនសែនណែហើយគណៈបកប្រជាជនដែលប្រងនឹងលែងជឿហ៊ុនសែនទៅជាជឿហ៊ុនសែនទៅជាលែងខ្វល់លែងបារម្ភថាហ៊ុនសែនបានកម្ចាត់ហើយការពិតនៅពេលណាដែលយើងស្ងប់អារម្មណ៍នៅពេលណាដែលយើងទៅជឿលើហ៊ុនសែនសួរថាតើអំពើពុករលួយនឹងអាចលុបបំបាត់បានដែរឬទេតាមរយៈទៅដកនេះដកនោះដល់អត់មានវិធានការច្បាប់ទូទាត់ពីនៃអីត្រឹមត្រូវអត់ទេអញ្ចឹងហេតុអីបានហ៊ុនសែនធ្វើចឹងប្រជាពិធដ្ឋបាទចំណុចទី4ចុងក្រោយមុននឹងឈានចូលទៅដល់ប្រធានបទទី1ខ្ញុំសួរប្រិយមិត្តឲ្យប្រិយមិត្តស្រាវជ្រាវដោយខ្លួនឯងទៅចុះថាតើនៅលើពិភពលោកយើងនេះមានប្រទេសណាចង់កម្ចាត់អំពើពុករលួយទៅកម្ចាត់មន្ត្រីថ្នាក់ខេត្តឲ្យដាររឲ្យបានមួយមកដាររឲ្យបានមួយឲ្យបានឃើញគុកយើងកុំយកមែននេះសំបីតែប្រទេសចិនក៏គេដាក់ទោសរដ្ឋមន្ត្រីដែរសំបីតែស្រុកយួនណាក៏គេដាក់ទោសរដ្ឋមន្ត្រីដែររដ្ឋមន្ត្រីក៏គេដាក់ទោសអនុរដ្ឋមន្ត្រីអនុប្រធានាធិបតីឬក៏អនុរដ្ឋមន្ត្រីផ្សេងៗដែរឥឡូវបងប្អូនមើលមើលវាអត់ដែលមានសោះនៅលើផែនដីនេះដែលចេញប្រតិបត្តិការមែនទេកាត់អីណាអភិក្រមទី5កាត់ខ្សែកាត់អីណាទៅកាត់អាកពេកកពុកអង្គកំប៉ុងឥឡូវយើងមើលមើលខ្ញុំឲ្យបងប្អូនរមួយបានមួយមកប្រទេសគេមិនដែលល្បីផងមិនដែលដល់គេល្បីដកមេឃុំទេគេបីដកច្បាយខែទេគេល្បីតែដកនាយករដ្ឋមន្ត្រីគេល្បីតែនាយករដ្ឋមន្ត្រីលាលែងគេល្បីតែដករដ្ឋមន្ត្រីគេល្បីតែរដ្ឋមន្ត្រីលាលែងហើយចុះគាត់ច្បាយខែនឹងថ្នាក់មូលដ្ឋានកាន់ទ័ព50 60នាក់ហ្នឹងកាន់ PM ប្រហែល50នាក់ហ្នឹងប៉ូលីស50 60នាក់ហ្នឹងហើយប៉ូលីសគ្រប់គ្រងប៉ូលីសហ្នឹងទៅមានស្អីអាហ្នឹងគឺវាយបង្អើលមុខទុកឲ្យខ្លាស៊ីសាច់តាមចិត្តគឺការពារខ្លាតែម្ដងបាទអញ្ចឹងនេះគឺជាចំណុចដ៏សំខាន់ហើយប្រិយមិត្តយើងឈានចូលទៅដល់ប្រធានបទអានេះប្រធានបទទី4នៅក្នុងប្រធានបទដដែលប្រិយមិត្តមិនគឺខ្លាយមែនណាឥឡូវយើងឈានចូលមកដល់ប្រធានបទទី1ទី2ទី3ខ្ញុំនឹងនិយាយប្រតិក្រឡាគ្នាប្រធានបទទី1ហ៊ុនសែនដុតរដ្ឋធម្មនុញ្ញថ្ងៃបើដោះគឺមិនដោះដដែលដដែលទី2ខ្ញុំចង់ឲ្យប្រិយមិត្តដឹងរឿងមួយដែលខ្ញុំមើលទៅឃើញទេខ្ញុំមិនសូវចាប់អារម្មណ៍ប៉ុន្តែសួរថាហេតុអីបានជាហ៊ុនសែនច្រៀងរាំបទទទាយំឆ្លងឲ្យចំក្រោយគឺក្រុមអត្រឹមត្រូវប
បាទគុំនៅជាងឡានប៉ាកង់នឹងថា share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះមិនព្រៀបអិនស្ដាប់សោនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរົບចិត្តប្រិយមិត្តមិនអាចបកស្រាយអ្វីបានទាំងអស់ឈប់ឆ្ងល់ថាហេតុអ្វីទៅកាន់របបហ៊ុនសែនឈប់ជជែកតតាំងច្បាប់ជាមួយរបបហ៊ុនសែនឈប់និយាយថាអ្នកនេះចេះអ្នកនេះចុះដោយសារតែច្បាប់នេះដោយសារតែច្បាប់នោះដោយសារតែមាត្រានេះដោយសារតែមាត្រានោះនៅក្នុងរបបហ៊ុនសែនអ្វីទាំងអស់គឺចេញតែពីមាត់ជនផ្ដាច់ការហ៊ុនសែនដែលច្បាប់ដែរក៏ដោយគ្រាន់តែជាអាវុធទាំងតឡាកាទាំងមន្ត្រីកងយុទ្ធពលខេមរៈមិនក្តីប៉ូលីសទាហានប៉ៃអឹមទាំងអស់ក្តីក្រសួងក្តីព័ត៌មានក្តីសុទ្ធតែជាឧបករណ៍អំណាចរបស់ហ៊ុនសែនមិនមែនជាឧបករណ៍បម្រើជាតិទេមិនមែនជាឧបករណ៍បម្រើប្រជាជនទេចំណុចទី1ខ្ញុំគ្រាន់តែចង់ញែកឲ្យច្បាស់កន្លែងនេះនៅពេលណាដែលយើងអត់បាច់មិនបាច់វិភាគវែកញែកនិយាយអំពីរឿងច្បាប់គឺយើងត្រូវតែជជែកអំពីការតស៊ូដើម្បីការផ្លាស់ប្ដូររបបផ្ដាច់ការគឺការក្រោកឈរហើយការក្រោកឈរយើងបច្ចុប្បន្ននេះគឺដោយអហិង្សាតាមរយៈការតស៊ូមតិស្របទៅនឹងច្បាប់រដ្ឋធម្មនុញ្ញដែលហ៊ុនសែនកំពុងតែដុតរដ្ឋធម្មនុញ្ញចោលតាមរយៈការឃុំលោកប្រធានកម្មសិក្សាខុសនីតិវិធីនៃច្បាប់រដ្ឋធម្មនុញ្ញប្រជាមិត្តគឺជាមួយនឹងសហគមន៍អន្តរជាតិកុំចោះចូលកុំចោះចាញ់យើងនៅតែយើងកុំលូនក្រោមជើងទៅសុំហ៊ុនសែនធ្វើនយោបាយដូចក្រុមអត្រឹមត្រូវមួយចំនួនដែលលួចទៅគ្រប់គ្រងហ៊ុនសែនតាមរយៈសុំហ៊ុនសែនធ្វើនយោបាយថាច្បាប់អីច្បាប់ទៅចំណុចនេះដែលខ្ញុំនិយាយថាអត់មានច្បាប់អីទេនៅស្រុកខ្មែរថ្ងៃនេះគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយបានថ្កោលទោសទៅលើរដ្ឋាភិបាលហ៊ុនសែនដែលរំលោភជាន់ឈ្លីច្បាប់រដ្ឋធម្មនុញ្ញអំពីការឃុំខ្លួនណាដាលីអុយនិងសុផលអនលោកប្រធានកម្មសុខាខុសនីតិវិធីប្រិយមិត្តធ្ងន់ធ្ងរអាចរឿងផ្សេងផ្សេងទៀតបកស្រាយបានប៉ុន្តែរឿងឃុំខ្លួនខុសនីតិវិធីណាគឺច្បាប់រដ្ឋធម្មនុញ្ញបានចែងថាមិនលើសពី18ខែមានន័យថាមិនអាចលើសពី1ឆ្នាំ6ខែណាឡើយបើលើសពីនោះទោះជាហ៊ុនសែនប្រឹងបកស្រាយយ៉ាងណាក៏ដោយទុកឲ្យហ៊ុនសែនបកស្រាយទៅដោយសារតែយើងនិយាយថាហ៊ុនសែនបកស្រាយយ៉ាងណាក៏ដោយទុកឲ្យហ៊ុនសែនបកស្រាយទៅដោយតឡាការប៉ុលពតគុកទួស្រ័យនឹងបានជាយើងថាយើងទៅវែកញែកច្បាប់ជាមួយហ៊ុនសែនរឿងអ្វីអញ្ចឹងហេតុផលនៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិបានចេញនៅថ្ងៃនេះគឺថាជាចេតនានយោបាយដើម្បីកំទេចគូប្រកួតតែប៉ុណ្ណោះអត់មានអីទេមិនទៅវែកញែករឿងគណៈបកប្រជាជនគេថាមិនទេគេថាអីថាទៅរឿងក្រុមអត្រឹមត្រូវថាមិនទេគេថាអីថាទៅគឺថ្ងៃនេះគណៈបកសង្គ្រោះជាតិគឺប្រើពាក្យរំលោភខ្ញុំថាដុតចោលហេតុមិនថាចឹងរបស់ដែលដុតចោលប្រើវាលែងបានបងប្អូន
ហែកចោលឬក៏ដុតចោលណាឥឡូវបើច្បាប់រដ្ឋធម្មនុញ្ញគេថាមិនអាចឃុំលើសពី18ខែថ្ងៃហ្នឹង18ខែលោកប្រធានកម្មសិក្សាបាទសម្បត្តិសុខនិងគៀនកុសលហើយបើនៅមិនដល់លែងអានឹងច្បាស់ហើយគឺសម្ពាធប្រជាជនកាន់តែនឹងច្បាស់ថាហ៊ុនសែនបានដុតហើយបានហែកហើយបានជន់ឈ្លីរដ្ឋធម្មនុញ្ញហើយអញ្ចឹងយើងត្រូវតែក្រោកឈរដើម្បីការពាររដ្ឋធម្មនុញ្ញរបស់យើងជាមួយនឹងគណៈបកសង្គ្រោះជាតិហើយការតស៊ូរបស់យើងមានចាប់ពីថ្ងៃនេះតទៅមិនកំណត់ពេលវេលាចំណាយខាត់រហូតទាល់តែយើងបានជោគជ័យជាស្ថាពរចំណុច1នៅក្នុងចំណុចនេះក្នុងចំណុចនេះបើហ៊ុនសែនជាមនុស្សនៅញញើតច្បាប់បន្តិចប្រពន្ធសរសៃសក់ខ្ញុំថាហ៊ុនសែនគាត់ជន់ឈ្លីច្បាប់ប៉ុន្តែគ្រាន់តែចង់បញ្ជាក់ថាបើគាត់ពុះកែទន្ទិញច្បាប់ណាមួយម៉ាត់ណាក៏អនុវត្តច្បាប់មួយម៉ាត់ណាក៏តឡាកាមួយម៉ាត់ណាក៏មេធាវីមួយម៉ាត់ណាក៏តឡាកាមួយម៉ាត់ណាក៏អនុវត្តច្បាប់មួយម៉ាត់ណាក៏រដ្ឋធម្មនុញ្ញមួយម៉ាត់ណាក៏សោតនកម្មក្រែងហ៊ុនសែនណាគាត់ចូលចិត្តលេងច្បាប់ពីណាអីក្រែងចាប់កម្មសខានឹងក្រែងនិយាយពីច្បាប់តើអីក្រែងរំលាយគណៈបកសង្គ្រោះជាតិនឹងក្រែងថាច្បាប់តើអីក្រែងទៅប្លន់កៅអីគណៈបកសង្គ្រោះជាតិ5007កៅអីនឹងក្រែងយកច្បាប់ទៅប្លន់តើអីក្រែងទៅប្លន់កៅអីគណៈបកសង្គ្រោះជាតិតំណាងរាជ55នឹងក្រែងយកច្បាប់ទៅប្លន់តើអីក្រែងឲ្យក្រុមត្រឹមត្រូវលូនក្រោមជើងទៅសុំសិទ្ធិធ្វើនយោបាយនឹងក្រែងយកច្បាប់មកនិយាយទៅហើយយកលើច្បាប់នឹងយកស្អីមកនិយាយទៀតចប់ប៉ុន្តែបើសិនជាហ៊ុនសែនល្មោបចូលចិត្តយកច្បាប់មកលេងណាហើយហ៊ុនសែនចង់គោរពច្បាប់រដ្ឋធម្មនុញ្ញណាហើយហ៊ុនសែនខំកលៃណាហើយហ៊ុនសែនដោះលែងកម្មសុខានៅថ្ងៃនេះក៏ហ៊ុនសែនមិនធ្វើរឿងដដែលដែរកលៃនេះតែខ្ញុំចង់ឲ្យប្រិយមិត្តយល់ហ៊ុនសែនកាលដោះលែងកាលយកលោកប្រធានកឹមសុខាណាពីតពាំងថ្លុងមកឃុំនៅក្នុងផ្ទះឃុំគឺឃុំប្រជាមិត្តឲ្យតែអត់សេរីភាពនៅក្នុងច្បាប់ប្រជាជាតិកម្ពុជាយោងតាមសម្ដេចសខេងអត់មានច្បាប់ឃុំក្នុងផ្ទះទេឃុំគឺឃុំនៅទីណាក៏ដោយគឺឃុំមិនអត់មាននិយាយទៅគេថាដោះលែងកឹមសុខាស្ថិតនៅក្រោមការត្រួតពិនិត្យតុលាការតែឃុំគឺឃុំបងប្អូនដូចអង្គសាងសូជីមិនឃុំក្នុងផ្ទះអេគេមិនមែនថាដាក់គុកអីណាហើយអង្គសាងសូជីមិនទាន់បានចូលគុកមកមួយម៉ោងផងនៅក្នុងផ្ទះរហូតគេថាជាប់គុកកម្មសខាគឺឃុំគឺឃុំអត់មានតបស្រ័យអីណាទេមែនទេបើអញ្ចឹងឲ្យគាត់ហោះមកបារាំងមកឲ្យគាត់ដើរទៅកំពង់សោមកពតណាអញ្ចឹងអាច្បាប់នេះដែលខ្ញុំថាហ៊ុនសែនបើគាត់ដោះលែងក៏មិនដោះលែងដដែលដដែលតែសុភីឥឡូវម៉ោង1យប់ដឹកលោកប្រធានកម្មសខាម៉ោងដូចជាម៉ោង2យប់ដឹកលោកប្រធានកម្មសខាពីតពាំងថ្លុងបដាក់ផ្ទះនេះម៉ោង2យប់ម៉ោង1ឬម៉ោង2យប់ណាដោះលែងមេឃសវណ្ណរា11នាក់អញ្ចឹងវាច្បាស់ជាឲ្យបងប្អូនយើងណាមានអារម្មណ៍ថាម៉ោង12យប់ហ៊ុនសែនអាចនឹងដោះលែងកឹមសុខាខុសហេតុអីកឹមហ៊ុនសែន
មិនចូលចិត្តធ្វើរឿងដដែលដដែលទេហ៊ុនសែនមិនចូលចិត្តធ្វើរឿងដែលយើងចំណាំបានទេហេតុអីទៀតបើហ៊ុនសែនធ្វើរឿងដដែលដដែលគឺធ្វើឲ្យមនុស្សនឹងវាផ្ដុំធ្វើឲ្យមនុស្សនឹងវាចាប់ចាប់កលឹះហ៊ុនសែនបាទដូច្នេះហ៊ុនសែនត្រូវតែដូរបើហ៊ុនសែនដោះលែងក៏ដោះលែងក្រោយប៉ុន្តែក៏ដាស់នឹងចេញនៅថ្ងៃហ្នឹងមានន័យថាម៉េចដោះលែងក្រោយប៉ុន្តែក៏ដាស់នឹងចេញទៅថ្ងៃហ្នឹងដល់តែយើងវាយប្រហារហ៊ុនសែនហ៊ុនសែនថាទេនេះមើលមើលត្រាមិនមើលស្នាមមេដៃមិនមើលនៃហត្ថលេខាអីគេដោះលែងតាំងពីថ្ងៃទី3ណោះនីតិវិធីតុលាការហើយចុះយើងថាដោះលែងយូរហីមិនគុំមិនចេញចុះអានឹងនីតិវិធីតុលាការគេអាឡ័យរៀបចំរៀបអីមួយខែហ៊ុនសែនក៏អាចដោះទោះជាហ៊ុនសែនដោះលែងមួយខែក្រោយក៏ដោយក៏ហ៊ុនសែនសរសេរថាអាលិខិតហ្នឹងគឺថ្ងៃនេះដូចប្រជាមិត្តចំណាំរឿងដូចជាព្រះមហាក្សត្រណាដូចជាលិខិតស្អីនេះខ្ញុំចាំមិនបានទេមែនទេចេញនៅថ្ងៃហ្នឹងប៉ុន្តែកាលបរិច្ឆេទតាំងពី3ខែមុនជួនកាលហ៊ុនសែនដោះលែងកឹមសុខាណានេះឲ្យយើងស្ងាត់ឲ្យឈឹងព្រោះឥឡូវនេះចាប់ផ្ដើមកជ្រួលហ៊ុនសែនមិនចូលចិត្តធ្វើរឿងឲ្យយើងចំណាំឲ្យយើងចាប់បានទេសូមបងប្អូនកុំចំណាំឲ្យសោះរឿងជាមួយហ៊ុនសែននេះសំរស៊ីក៏លេងត្រូវដៃគូជាមួយហ៊ុនសែនណានៅស្រុកខ្មែរណាកាលៈទេសៈបច្ចុប្បន្ននេះអត់មានណាក្រៅពីសំរស៊ីកឹមសុខាទេម៉ែនេះបើឲ្យទៅណានោះលូតខ្វាក់លូតខ្វិចយកគុណធម៌អីសច្ចធម៌អីថាត្រឹមត្រូវអីណាទៅសូត្រកំណាបជាមួយហ៊ុនសែនណាពុទ្ធាងអរហង្គអីហ្នឹងគឺងាប់បាត់ទាំងអស់ហើយនេះដូចឥឡូវយើងមើលឧទាហរណ៍ដូចមុំសណ្ដងដោកាលពីគាត់សូត្រកំណាបត្រឹមត្រូវតែខ្ញុំរស់បាននៅពេលណាលក់ខ្ទេចលក់ខ្ទីមុំសណ្ដងដោជាប់គុកពីរដងយូរជាងលោកប្រធានកម្មសិកាផងគ្រាន់តែគាត់ឈប់ធ្វើរឿងយុត្តិធម៌ធ្វើរឿងត្រឹមត្រូវធ្វើរឿងគុណធម៌អីណាគាត់ទៅថ្វាយបង្គំហ៊ុនសែនឥឡូវហ្នឹង selfie ជាមួយហ៊ុនសែនទៅគោះស្រាក្រហមពឹងជាមួយហ៊ុនសែនទៅអញ្ចឹងបើថាកឹមសខាងាយទេណាបើសិនជាគាត់គ្រាន់តែចង់មិនចង់ជាប់គុកធ្វើដូចតាមមសណងដោទៅ A1 ងាយបំផុតអញ្ចឹងតែចមិតហ្នឹងខ្ញុំចង់ប្រាប់ប្រិយចមិតថាហ៊ុនសែននឹងមិនធ្វើរឿងដដែលដដែលទេបើហ៊ុនសែនដោះលែងកឹមសខាខែក្រោយក៏គាត់ដាក់កាលបរិច្ឆេទនៅថ្ងៃហ្នឹងដែរហើយដាច់ខាតគាត់មិនធ្វើឲ្យយើងចំណាំបានទេបើគាត់ធ្លាប់ដោះលែងពីយប់គាត់នឹងដោះលែងពីថ្ងៃព្រោះអត់មានអ្នកទៅឆោឡោបើគាត់ដឹងថាពីថ្ងៃហ្នឹងមនុស្សបានដឹងហើយគាត់ដោះលែងអាទិត្យក្រោយប៉ុន្តែទោះយ៉ាងណាក៏ដោយប្រិយចមិតក្រុមលក្ខណៃនេះណាដើម្បីជាតិខ្មែរនិងពោះស្លៀងគឺច្បាប់នៅលើមាត់ហ៊ុនសែនប្រធានបទទី2ធានាបាត់ទី2នេះសំខាន់ណាស់ព្រៃជមិតខ្ញុំមិនសូវជាចាប់អារម្មណ៍ទេពីមុនមកអារឿងបាត់តទាយងឆ្លងរបស់សម្ដេចអគ្គមហាសេនាបតីនាយជួរហ៊ុនសែនប៉ុន្តែខ្ញុំវាឆ្ងល់ក្រោយពីបាត់តទាយងឆ្លងរបស់សម្ដេចនាយជួរហ្នឹងតែងនៅក្នុងទំព័ររបស់គាត់ក៏ស្រាប់តែក្រុមអត្រឹមត្រូវយកទៅផុសតតគ្នាដោយកលៃផ្សេងផ្សេងគ្នាបន្តដែលខ្ញុំធ្លាប់លើកប្រធានបាត់នឹងម្ដងហើយថាហ៊ុនសែនអ្នកលេងភ្លេងក្រុមត្រឹមត្រូវអ្នកច្រៀងហើយនិងអ្នករាំណាមនុស្សកំសត់បាទអញ្ចឹងខ្ញុំក៏មិនខ្ញុំបកស្រាយឲ្យខ្ញុំក៏អត់ចាប់អារម្មណ៍ដែរក្រោយមកទៀតឃើញមានគេយកបတ်ហ្នឹងទៅលេងជាភ្លេងលេងទៅច្រៀងទៅទៀតអាទទាយោមឆ្លងនិពន្ធដោយសម្ដេចតេជោហ្នឹងថាក្រោយមកទៀត
ខ្ញុំឃើញសម្ដេចតេជោនឹងប្រុងតែងបាត់បងជាទុនសាយណែឌៀមដាមឲ្យសមនឹងស៊ីទៀតថាបន្តបន្តបន្តខ្ញុំឃើញក្រុមមកត្រឹមត្រូវនឹងមួយថ្ងៃមួយថ្ងៃនិយាយតែរឿងតាយំឆ្លងដែលហ៊ុនសែនភ្នាល់ជាមួយសមរង្ស៊ីហើយបាត់គេភ្ជាប់ជាមួយនឹងសិលធម៌អសិលធម៌សិលធម៌អសិលធម៌ឲ្យគេសូកំណាបដល់តែពេលអញ្ចឹងទៅវាទាញឲ្យខ្ញុំចាប់អារម្មណ៍ណែនឹមថានឹងសូធីសូឌីខាន់កុសលខ្ញុំចាប់អារម្មណ៍ខ្ញុំក៏អស់សំណោចបដដោយប្រិយមិត្តបាទនៅរាហានក្រោយតែខ្ញុំអស់សំណោចខ្ញុំក៏បានដាក់សំណួរមួយអានោះខ្ញុំប្រាប់ដំណើររឿងទៅចុះមេគាខ្ញុំថាហេតុអីបានជាហ៊ុនសែនរំច្រៀងបាត់ទទាយំឆ្លងហើយប្រងតែងបាត់បងជាទុនសាយទៅទៀតឥឡូវខ្ញុំចង់ខ្ញុំមានចម្លើយហើយចម្លើយរបស់ខ្ញុំសច្ចៈធម៌ហើយប្រិយមិត្តចាំយកទៅប្រៀបធៀបមើលខ្ញុំចង់សួរប្រិយមិត្តខ្ញុំចំណាយពេល1នាទីជជែកលេងជាមួយប្រិយមិត្តអក្សរចិនចាន់លីដូនិងយូនវិញ្ញាចិត្តខាន់សវណ្ណបាទតោះប្រិយមិត្តឆ្លើយរយៈពេល1នាទីមែនទេហេតុអ្វីបានជាហ៊ុនសែនរំច្រៀងទទាយំឆ្លងបាទហេតុអ្វីស្រឡាញ់អូនមិនស្ដាយក្រោយនឹងហូជីមិញមកខ្ញុំចង់ដឹងនៅទីនេះបាទហ្វីជីមីហេតុអ្វីបាទឥឡូវឆ្លើយសំណួរគេសិនកុំឲ្យចូលប្រធានបទទី3អានឹងចប់អានឹងចាំចូលបាទដាលីអូយ៉ាត្រឹមត្រូវដេកជូអឆ្លើយសំណួរសិនណាម្នាក់ឥឡូវដោយសារតែវែងពេកណាកូនខ្មែរអង្គបាទអញ្ចឹងខ្ញុំអានចម្លើយតែម្នាក់ឬពីរអ្នកនេះហេតុអ្វីខ្ញុំចង់ដឹងមើលតើគាត់មានទស្សនៈស្របជាមួយខ្ញុំអត់លោកពូកែបាទលោកពូកែរឿងអីខួងស៊ីនិតណាដាលីអូយ៉ាត្រឹមត្រូវនឹងដេកជូជីតែមួយទេតែមួយទេមកប្រិយមិត្តឥឡូវនៅសល់តែលោកគ្រូខ្មោចនៅក្រោយខ្នងបាទឌឺដងបាន10ពិន្ទុអានឹងឌឺដងយើងដឹងហើយមិនបាច់និយាយទេរឿងហ៊ុនសែនហ្នឹងហើយឌឺដងហ្នឹងបានតែយើងដឹងគ្រប់គ្នាចម្លើយដែរចម្លែក10ពិន្ទុបាទអស់ផ្លូវដើរហូជីមិញអស់ផ្លូវដើរបាន50ពិន្ទុបាទតិនបាទខ្លាចបាន50ពិន្ទុខ្លាចស្រាប់ហើយឌឺឲ្យសមរង្ស៊ីបាទឌឺឲ្យសមរង្ស៊ីជាងឡានប៉ះកង់បាន20ពិន្ទុមកពីហ៊ុនសែន20បាន50ពិន្ទុគាត់ចង់បញ្ឈឺចិត្តបាទបញ្ឈឺចិត្តហ្នឹងត្រូវហើយបាន40ពិន្ទុណែឌឺអូបំបែកសមរង្ស៊ីកំសខាមិនឆ្លើយតាដួងមិនឆ្លើយរឿងអីហ៊ុនសែនសុហ្វ្រេតចាំខ្ញុំសរុបចម្លើយទៅចុះចម្លើយរបស់ប្រិយមិត្តគឺទោះជាឆ្លើយយ៉ាងណាក៏ដោយណាពិសិដ្ឋនិងឡាសារ៉េតតាំងគឺស្ថិតនៅលើ3ចំណុចទី1គឺខ្លាចសំរង្ស៊ីទី2គឺឌឺដងសំរង្ស៊ីទី3គឺបញ្ឈឺចិត្តហ្នឹងហើយឥឡូវចម្លើយខ្ញុំមុននឹងឆ្លើយខ្ញុំនិយាយរឿងរបស់ខ្ញុំបាទខ្ញុំនាំឲ្យខ្ញុំនឹកឃើញរឿងហ្នឹងកាលពីខ្ញុំនៅក្រុងភ្នំពេញលីលីជីខ្ញុំនៅស្ទឹងមានជ័យចិត្តផ្សារស្ទឹងមានជ័យហ្នឹងខ្ញុំហូបបាយនៅស្ទប់ចំោះជ្រូកព្រោះឥឡូវមិនដឹងជាគេដូរហាងនឹងគេឈប់លក់បាយក៏មិនដឹងណាកាលខ្ញុំនៅស្រុកខ្មែរ2ឆ្នាំមុនហ្នឹងគេលក់បាយខ្ញុំឃើញមនុស្សស្រាតអត់នេះមនុស្សស្រាតអត់ងុយទឹកមុខប្រឡាក់សិតទឹកដីគាត់រួមទៅមែនទេរួមនៅអាចិត្តរបស់ជ្រូកហ្នឹងហើយអ្នកបើកឡានហ្នឹងគេខ្លះគេបើកគេឃើញគេខ្ទប់មុខទៅ
ណាអត់មានណាហ៊ានថតឡាយផ្ទាល់ទេកាលនោះវាសយធម្មតាមនុស្សស្រាត់មនុស្សប្រុសម្នាក់មនុស្សបើយើងអាចសន្និដ្ឋានទៅថាគឺឈួតឡប់សតិហ្មងណឹងហើយពេលហ្នឹងខ្ញុំអង្គុយនៅក្នុងកញ្ចក់ទេពួកបងប្អូនស្គាល់ហើយប្រហែលជាស្តុបទេអឺស្តុបណែនេះស្តុបអាចរបស់ជ្រូកស្ទឹងមានជ័យបងប្អូនខ្ញុំនិយាយអញ្ចឹងបងប្អូនសម័យឃើញថាអូលោកគ្រូហ្នឹងហើយកន្លែងនេះមានហាងកាទៀវមួយខ្ញុំអង្គុយឲ្យលើខ្ពស់ខ្ញុំទៅខ្ញុំឡើងប្រជន់លើខ្ពស់ហើយខ្ញុំអង្គុយមាត់ប្រអួតតែខ្ញុំហៅបាយបាយមាត់មកផ្លូវអញ្ចឹងហូបអញ្ចឹងទៅហើយខ្ញុំមើលឃើញរំក្បាលក្បាលមកខ្ញុំមិនដល់ម៉ោងត្រូវត្រឡប់ទៅហើយដល់តែខ្ញុំចុះមកគាត់រំស្រាតហ្នឹងណាហ៊ានមើលណាហ៊ានដេញកន្លែងចើមផ្លូវហ្នឹងដល់តែខ្ញុំមុននឹងខ្ញុំបើកទ្វារឡានចូលហ្នឹងខ្ញុំឮគាត់ច្រៀងបទតទាយមឆ្លងណែប៊ុនលីមខ្ញុំឮគាត់ច្រៀងបទហ្នឹងតទាយមឆ្លងអញ្ចឹងបានខ្ញុំក៏នឹកឃើញថាចំអាថាបើកទៅជាអញ្ចឹងដល់តែទៅជាអញ្ចឹងបានតែខ្ញុំនឹកថាការពុតសម្បត្តិគាត់មានបញ្ហាធ្ងន់ធ្ងរប្រិយមិត្តគាត់មានបញ្ហាធ្ងន់ធ្ងរឥឡូវខ្ញុំសួរប្រិយមិត្តមើលតើមនុស្សយើងច្រៀងនៅពេលណាមនុស្សយើងច្រៀងនៅពេលណាហូជីមិញមនុស្សយើងច្រៀងនៅពេលដែលជួបជុំគ្នាណែអានេះប៊ុនធឿនយុសច្រៀងនៅពេលដែលសប្បាយចិត្តមិនចឹងដូចជាពិធីមង្គលការដូចជាពិធីខួបកំណើតដូចជាពិធីបុណ្យពិធីជួបជុំមិត្តភ័ក្តិផ្សេងផ្សេងអានឹងយើងច្រៀងមនុស្សដែលច្រៀងនៅពេលណាដែលមានពិធីសប្បាយជួបជុំមិត្តភ័ក្តិគ្រួសារបងប្អូនកម្មវិធីអានឹងគេហៅថាច្រៀងដើម្បីសប្បាយមួយទៀតច្រៀងមានគោលបំណងច្រើនអ្នកខ្លះក៏អបសុកទៅក៏ច្រៀងទៅបាទហើយអ្នកខ្លះក៏ឈួតដែរក៏ច្រៀងទៅអានឹងសំណួរទី1ច្រៀងវាមាន2ប្រភេទច្រៀងវាមាន2ប្រភេទទី1ដូចតែខ្ញុំថាមិញពេលដល់បងប្អូនទៅអាពីពិពីគេច្រៀងពេលដល់បងប្អូនទៅចូលរួមពិធីខួបកំណើតឡើងផ្ទះគេច្រៀងពេលដល់បងប្អូនជួបជុំមិត្តភក្តិទៅ Karaoke គេច្រៀងពេលដល់បងប្អូនដើរម្នាក់ឯងតាមវាលស្រែយើងហួចយើងច្រៀងអានឹងទី1គឺច្រៀងសប្បាយគឺអត់បញ្ហាទេមួយទៀតបងប្អូននៅពេលណាដែលយើងឃើញឪពុកម្ដាយយើងស្លាប់អានឹងគេច្រៀងឬក៏យំណាលីកំសត់ខ្ញុំសួរប្រិយមិត្តមើលគេយំមិនចឹងនៅពេលដែលយើងបាត់ម៉ូតូឧទាហរណ៍ទាំងចូលកាហ្វេស្រាប់តែចេញបាត់ម៉ូតូបាត់តើបងប្អូនច្រៀងឬក៏យំបងប្អូនអត់តក់ស្លុតបើសិនជាយើងចិត្តយើងទុនយើងទប់អារម្មណ៍បានយើងយំបើបងប្អូនឮថាសាច់ញាតិយើងនឹងចិនបុកចិនបុកស្លាប់ហើយតើបងប្អូនច្រៀងឬក៏យំវាយំមែនទេអញ្ចឹងចុះបើសិនជាយើងក្រុមគ្រួសារយើងចិនបុកស្លាប់ហើយយើងបែរជាទៅដល់ឃើញសាកសពយើងច្រៀងទៅទីយំឆ្លងតយ៉ងបងហើយអញ្ចឹងទៅយំឆ្លោយយើងធ្មេញក្បាក់សក់ក៏ស្កូវធ្វើមួយដេចបានទៅដល់ឆ្នាំ2021ឧទាហរណ៍អញ្ចឹងណាអានឹងវាទៅយ៉ាងម៉េចណែអញ្ចឹងប្រិយមិត្តមនុស្សដែលសាច់ញាតិស្លាប់ហើយច្រៀងហ្នឹងមនុស្សស្គួតហ្នឹងហើយមនុស្សដែលបាត់ម៉ូតូនេះចោលប្លន់ទូរស័ព្ទដៃហើយទៅច្រៀងអានឹងមនុស្សស្គួតទេមនុស្សម៉ែដែលភ្លើងឆេះផ្ទះអស់លីងគេថាបងហើយបងម៉េចភ្លើងឆេះផ្ទះបងឯងខ្ទេចហ៎ឯងនិយាយកុហកហីកុហកម៉េចបងឯងទៅទាញម៉ូតូហ្មងចេញពីផ្សារមកត្រុលមកដល់ឃើញភ្លើងឆេះផ្ទះ
ប្រពន្ធដឹកដៃកូនណោះហ្នឹងហើយឯងច្រៀងដល់ឃើញភ្លើងឆេះអាខ្យល់នោះវូបទៅទាយំឆ្លងអីចឹងទៅថ្មិញក៏បាក់សក់ក៏ស្កូវធ្វើម្ដេចឆ្លងទៅផុត2021អាហ្នឹងគឺទៅតែវាអញ្ចឹងអាហ្នឹងមនុស្សឈួតបងប្អូនឥឡូវខ្ញុំអានេះខ្ញុំអត់និយាយរឿងសម្បត្តិអគ្គមហាសេនាបតីនាយកហ៊ុនសែនទេខ្ញុំនិយាយរឿងចិត្តសាស្ត្រទូទៅហើយបងប្អូនអាហ្នឹងសច្ចៈធម៌ណាច្រៀងមានពីរប្រភេទណាបងប្អូនក៏ដូចគ្នាដែរណូណែនឯងកូននាងអីនេះកូននាងតិចភ្លើងឆេះផ្ទះច្រៀងបើថាភ្លើងឆេះផ្ទះអស់អាលីងណាភ្លើងឆេះផ្ទះហើយទៀតស្លាប់ប្រពន្ធខ្លួនឯងហើយទៅច្រៀងទៅទាយំឆ្លងទៅទៀតណាអាហ្នឹងកូននាងឯងឈួតបាត់ហ៎បងហើយបងប្អូនមិនបាច់ទៅឆ្ងល់ទេបើតែបើថាកូននាងរៀបអាពីវិពីអាហ្នឹងច្រៀងវាត្រូវហើយតែពីហ្នឹងទេអាហ្នឹងខ្ញុំនិយាយទូទៅបើថាខ្ញុំងាកមកសម្ដេចវិញរឿងអីប្រិយមិត្តអារឿងគេផ្ដាច់ EBA អាហ្នឹងរឿងងប់តាមានរឿងអីត្រូវទៅច្រៀងទៅទាយំឆ្លងពួកពីមុនមកយើងចំណេញ600លានដុល្លារក្នុងមួយឆ្នាំឥឡូវវាបាត់ណាមនុស្សបាត់បង់ផ្ទះសម្បែងបាត់បង់ការងារប្រជាជនឯគាត់ទៅច្រៀងឥឡូវ GSP ណាត្រៀមជាមួយនឹងការបាត់បង់ហើយអាមេរិកនឹងបង្កទ្រព្យសម្បត្តិណាបិទទឹកតការកូនចៅគាត់ឥឡូវយើងមិនគាត់ទៅច្រៀងទៅវិញប្រជាជនឯនោះណារំលោភដីធ្លីវាយដាក់ខ្នោះហើយមនុស្សជាង1,000,000អ្នករត់ទៅស្រុកថៃដល់ការងារធ្វើរាប់ម៉ឺនអ្នកអាហ្នឹងមនុស្សស្លាប់តើវេទនាតើបាត់បង់តើហើយទៅចាត់កម្មសិក្ខាដាក់គុកក៏សុបាយរឿងអីទៅឃើញហើយមួយទៀតបងប្អូនពេលឃើញមនុស្សស្លាប់មនុស្សជាប់គុកណាបងប្អូនកើតទុកតើនេះវាមិនដែលមានពីណាជីះទៅស្រាប់តែឃើញគេដឹកអ្នកគោកអ្នកឥឡូវបងប្អូនខ្ញុំមកជីះទៅព្រៃសជីះទៅណែជីះកាត់ផ្លូវទេទៅស្ទឹងមានជ័យស្រាប់តែជីះទៅណាគឺប៉ូលីសដឹកអ្នកទោសមកត្រង់ឡានដឹកទៅតុលាការហើយយើងគាត់តែឃើញភ្លាមយើងទៅចាក់ធុងបាសទៅច្រៀងហែណាទៅច្រៀងអត់ទាយំឆ្លងតយ៉ងបងហើយយំឆ្លោយអីចឹងទៅថ្មិញក៏បាក់សក់ក៏ស្កូវធ្វើម្ដេចឆ្លងទៅផុត2021ហើយយើងទៅច្រៀងចឹងកើតដែរថាវាអត់ទៅរួចថាវាអត់ទៅរួចចុះបើសិនជាយើងទៅរួចយើងឈឺបាត់ហើយមនុស្សជាប់គុកមានន័យទៅអណានេះប្រជាជនផ្ដាច់ EBA ហ្នឹងងាប់តើមានអីត្រូវអផ្ដាច់ GSP ហ្នឹងគឺមានអីត្រូវអបងប្អូនគេហុំពាត់សេដ្ឋកិច្ចមានអីត្រូវអថៃក៏ហុំពាត់ហើយនេះចិនក៏ហុំពាត់ហើយយួនក៏ហុំពាត់អាប្រជាជនឯនេះតោកយ៉ាវេទនីរត់ចោលស្រុកអត់ថវិការបាត់បង់ការងារបាតកម្មបាញ់គ្នាងប់ពេញផ្លូវវែងស្រីហើយទៅច្រៀងអានឹងឈួតទេឈួតទេបងប្អូនទៅហើយទៅហើយពេលខ្ញុំថាអូអេតេពេសាវហើយកូននេះតែអានេះខ្ញុំមិនថាសម្ដេចទេខ្ញុំឲ្យប្រិយមិត្តជួយវិភាគខ្ញុំទៅចុះឥឡូវយើងខ្ញុំមើលទៅខ្ញុំថាអីសម្ដេចលេងដល់កហ្មងណាទេបើថាកម្ពុជានៅមាន EBA ដោះលែងកម្មសខាហ្នឹងទៅបង្កើតគណៈបកដូចវិលៀមកាំងដូចពេជ្រស្រស់មុខដូចតប្រំខ្មុំតិចបានទេអីចឹងទៅអាហ្នឹងវាសំអមែនទេអានេះគឺប្រជាជនគេហុំពាត់គេផ្ដាច់ជំនួយអីគ្រប់យ៉ាងរត់ទៅនេះទៅច្រៀងចឹងបានតែខ្ញុំប្រិយមិត្តយំសរុបមកមានតែ2ហ្នឹងយំមានតែ2ហ្នឹងអស់ច្រៀងមានតែ2ហ្នឹងបើបងប្អូនច្រៀងដោយសារតែបងប្អូនទទួលបានជោគជ័យឬក៏ពិធីជួបជុំមិត្តភ័ក្ដិរៀបអាពាហ៍ពិពាហ៍គ្រួសារអីណាអាហ្នឹងគឺត្រូវហើយ
បងប្អូនជាមនុស្សធម្មតាប៉ុន្តែបើថាឃើញភ្លើងឆេះផ្ទះបើថាឃើញចោលលួចឡានលួចម៉ូតូបើថាឃើញគេសម្លាប់បងប្អូនយើងហើយយើងទៅជ្រៀងអាតទាយើងឆ្លងអានឹងមនុស្សឈួតបាទមនុស្សឈួតជាគ្នាមកហើយខ្ញុំក៏លើកចឹងចំទាញទៅឲ្យបងប្អូនមើលទៅសម្ដេចទេតើសម្ដេចនឹងយ៉ាងម៉េចបានទៅជាអញ្ចឹងណាយ៉ាងម៉េចទៅណោះហ៊ីលោកអាយលោកហើយគាត់ហៅអួតទេណាសុបាយមិនត្រឹមតែតែងមានអ្នកឯងទៅជ្រៀងបតោទៀតអើតើវ៉ែនឹងតើវ៉ៃថ្ងៃនេះតាប៉ាត់ថ្ងៃស្ងាត់ទៅទីប្រិយមិត្តទស្សនា2ចុចដោយសារតែប្រធានបតនឹងវាចម្លែកមែនណាប្រិយមិត្តដែលសែនយុទ្ធរីគាត់សេថាលោកគ្រូប្រធានបតប្លែករហូតមែនប្លែកទេហ៊ុនសែនមកពីហ៊ុនសែនប្លែកដល់ហ៊ុនសែនប្លែកខ្ញុំចេះតែដេញតាមតែខ្ញុំមិនចេះតែចង់និយាយដល់និយាយទៅវាអត់ខុសឥឡូវកន្លែងណាខុសមែនគឿងស៊ីនិតឥឡូវខ្ញុំសួរមើលមើលម៉េចតើប្រទេសកម្ពុជារាល់ថ្ងៃនេះវាយ៉ាងម៉េចប្រឈមជាមួយនឹងទណ្ឌកម្មហើយមិនគណោះនេះទៅជ្រៀងចាហើយបើឃើញមនុស្សជាប់គុកឃើញមនុស្សគេវះពោះជ្រៀងណាឈួតទេមនុស្សផ្សៃផ្សាទេបាទចំណុចទី1ចំណុចទី2គាត់ប្រំតែងបត់ណែនេះហើយណាចំណុចគាត់កូននេះកូននេះជ្រៀងដាក់អត់ទេបើទៅអ្ហាអេមិនដឹងកេនខនខនអេងគាត់តែងបត់មួយអានឹងរត់តែបញ្ជាក់អំពីវិកលចរិតមែនទែនមកគាត់តែងថាឥឡូវនេះគាត់ចិត្តតែងបាត់ថ្មីហើយគឺបាត់បងជាទុនសាយមែនទេបងជាទុនសាយចាញ់ភ្នល់ឆោមឆាយនាងអូនរត់ប្រុចគាត់មិនបន្តថាចឹងហេសំរៀងស៊ីគាត់មិនរត់ទៅម្លូវឯណាមិនមើលក្រុមមកត្រឹមត្រូវថាទេហេក្រុមមកត្រឹមត្រូវថាសំរៀងស៊ីរត់យូរហើយតើសំស៊ីរត់តាំងពីឆ្នាំ98ឯណារត់តាំងពីឆ្នាំ2002ណោះរត់ហើយចូលទៅវិញមែនទេអសំស៊ីឆ្នាំ2008ដូចគ្នារត់ហើយចូលទៅវិញឆ្នាំ2013សំស៊ីរត់រត់ហើយបើចូលទៅវិញហើយឆ្នាំ2000ឥឡូវនេះសំស៊ីក៏រត់រត់តាំងឆ្នាំ2015ហ៎ពេលដែលហ៊ុនសែនបញ្ជាតឡាការនឹងកងទ័ពណែឲ្យតាមឲ្យគម្រាមកុំឲ្យសំស៊ីចូលស្រុកពេលដែលហ៊ុនសែនបញ្ជាឲ្យអាកាសចរទាំងអស់កុំឲ្យដឹកសំរងស៊ីចូលសំស៊ីក៏រត់តាំងពីឆ្នាំ2015ពេលដែលហ៊ុនសែនបញ្ជាតឡាការបញ្ជាកងកម្លាំងឯមនគរ20ម៉ឺននាក់ទៅប្រយុទ្ធជាមួយសំស៊ីម្នាក់ឯងអានេះអាហ្នឹងហើយដែលខ្ញុំថាអ្នកដកបេបាញ់មូសបងប្អូនមូសពឹបមកដកបេមកដើរមកភ្ជុំទៅណាមូសណាខំអញមិញសំស៊ីដូចមូសបងប្អូនចាំបាច់បេទៅអីណែសំស៊ីក៏រត់យូរហើយនឹងសម្ដេចមែនទេបើសិនជាសំរងស៊ីគាត់រត់ក្រោយថ្ងៃទី3ឥឡូវសំស៊ីនៅក្នុងស្រុកនៅថ្ងៃទី3ហ៊ុនសែនអត់ដោះលែងកម្មសខាហើយភ្នាល់ចាញ់សំរងស៊ីសំស៊ីរត់ប្រាច់អានឹងបានជាបងជាទុនសាយចាញ់ភ្នាល់រត់អានេះគ្នារត់យូរហើយហើយចុះបើគ្នារត់យូរហើយទៅតែងបាត់មកភ្នាល់ហ្នឹងលប់សតិអញ្ចឹងពីហ្នឹងវាគ្រប់គ្រងគ្នាបងប្អូនហេតុអីបានជាគាត់ទៅនឹកឃើញណាចាន់តោជាងគាត់ទៅនឹកឃើញអារឿងតែងបាត់បងជាទុនសាយនឹងកើតយើងទៅមើលប្រវត្តិដើមដោយសារតែគាត់ច្រៀងរាំទៅពេលណាដែលមនុស្សគ្រោះថ្នាក់ហើយបងប្អូនដូចខ្ញុំថានិយាយដដែលៗសំតប៉ែនឹងទៅមនុស្សយើងបើកាលណាឃើញភ្លើងឆេះផ្ទះហើយណាបើថាឃើញមនុស្សស្លាប់ឃើញមនុស្សជាប់គុកទៅច្រៀងអានឹងមនុស្សឈួតទេបាទមនុស្សឈួតទេហើយបើមនុស្សឈួតមិនអាចតែងបាត់ត្រឹមត្រូវត្រូវតែងបាត់ឈួតតែងបាត់ឈួតអីឥឡូវបើយើងអានេះយើងនិយាយទូទៅចិត្តសាស្ត្របើថាបើយើងនិយាយមួយសម្ដេចវិញនេះប្រជាជននឹង
រងទនកម្មថាមិនក៏ទៅនាំនេះច្រៀងវិញភ្លើងឆេះផ្ទះខ្មែរដែរមិនទៅនាំនេះច្រៀងវិញណាហើយសំស៊ីរត់យូរហើយមែនរត់ចាញ់ភ្នាល់ឯណាបើថាសំនឹងស៊ីចាញ់ភ្នាល់ហើយរត់អានឹងបងជាទុនសាយត្រូវហើយមែនទេបងជាទុនសាយមែនទេចាញ់ភ្នាល់ឆោមឆាយអូនរត់ចោលស្រុកអានឹងក៏ត្រូវតែសំស៊ីក៏រត់យូរហើយណាគាត់មែនរត់ក្រោយចាញ់ទាំងណាចេះតាថៃក៏ណាយប្រិយមិត្តចាំសំដីសូនារ៉ានឹងហើយមានអ្នកជំនាញគេកាត់តទៅណាផាន់សុមនីកាត់តែកន្លែងយំមាន2នឹងគឺយំដោយសារតែជ័យជំនះនឹងពិធីជួបជុំហើយនឹងយំដោយសារតែភ្លើងចេះផ្ទះអាយំមួយនោះជ័យជំនះអានឹងគឺវាល្អអាយំដោយសារភ្លើងចេះផ្ទះគឺមនុស្សគួរទេបាទអញ្ចឹងយើងណែបងប្អូន CPP នឹងជួយដាស់តឿនសម្ដេចផងឲ្យសម្ដេចអគ្គមហាសេនាបតីតេជោនសែឧស្សាហ៍លៀបឋានំនឹងទៅពិគ្រោះជាមួយលោកវជ្ជបណ្ឌិតញញាប់ហើយវជ្ជបណ្ឌិតឋានំរឿងមួយយ៉ាងប្រតិបន្តែវជ្ជបណ្ឌិតមួយយ៉ាងទៀតគឺវជ្ជបណ្ឌិតដូចខំវាសនាអីណាដែលកន្លែងដែលយើងកុំនិយាយចំទៅបើខំវាសនាគាត់អាចលួចទៅព្រែកថ្នោតគាត់លួចទៅព្រែកថ្នោតទេយើងស្គាល់ហើយព្រែកថ្នោតហ្នឹងគឺណាកន្លែងមនុស្សប្រុសពាក់អាវទំនាប់ហ៎ណាកន្លែងមនុស្សប្រុសពាក់អាវទំនាប់ហ្នឹងអាហ្នឹងគឺណាហើយណែហើយយកធូកស៊ីមនុស្សប្រុសពាក់អាវទំនាប់យកធូកស៊ីហ្នឹងអាហ្នឹងគឺវគ្គខំវាសនាប៉ុន្តែសម្ដេចពេលខ្លះគាត់អាចទៅសួរខំវាសនាអំពីនីតិវិធីថាតើត្រូវធ្វើម៉េចឲ្យបានទៅកន្លែងដែលសុំយោបល់ពីខំវាសនាដែរព្រោះមានពេលខ្លះវាស្ដៀងគ្នាតែស្ដៀងគ្នាអញ្ចឹងការព្យាបាលប្រិយមិត្តនៅប្រទេសបារាំងក្តីនៅសហរដ្ឋអាមេរិកក្តីការព្យាបាលវាមាន2ទី1ព្យាបាលដោយថ្នាំទី2គឺព្យាបាលដោយពេទ្យចិត្តពេទ្យចិត្តសាស្ត្រភាសាអង់គ្លេសហៅ psychiatrist បាទភាសាបារាំងហៅ psychologist ចឹងហ្នឹងដឹងដែរបាទ psychologist បាទភាសាអង់គ្លេសហៅថាចិត្តវិទូនៅថាសម្ដេចទៅមិនខុសទេបាទអញ្ចឹងប្រិយមិត្តចូលទៅដល់ប្រធានបទចុងក្រោយប្រធានបទទី3បាទក្រុមត្រឹមត្រូវញែកឲ្យច្បាស់ឥឡូវនេះខ្ញុំញែកមុំច្បាស់តែប៉ុណ្ណេះប្រិយមិត្ត3នេះដែលខ្ញុំញែកឲ្យប្រិយមិត្តណាតារារិទ្ធសិននិងសុកស៊ីនីសាយសមានទី1គណៈបកសង្គ្រោះជាតិហើយបងប្អូនខ្ញុំនិយាយអំពីគណៈបកសង្គ្រោះជាតិគឺកម្មសុខាសំរងស៊ីតែមួយហេតុអីព្រោះវាអញ្ចឹងវាអញ្ចឹងពីព្រោះគណៈបកសង្គ្រោះជាតិបង្កើតឡើងដោយកម្មសុខាសំរងស៊ីមានន័យថាកម្មសុខាសំរងស៊ីជាមេដាបៃតារបស់គណៈបកសង្គ្រោះជាតិជាស្ថាបនិកអញ្ចឹងបើកណានិយាយអំពីសង្គ្រោះជាតិទី1នេះគឺនិយាយអំពីកម្មសុខាសំរងស៊ីតែមួយបើនរណានិយាយថាកម្មសុខាសំរងស៊ីដណ្ដើមប្រជាប្រិយភាពគ្នាប្រកួតគ្នាអានោះចូលប្រភេទមនុស្សទី2គឺក្រុមអត្រឹមត្រូវប្រភេទមនុស្សដែលជាម្ចាស់របស់ក្រុមអត្រឹមត្រូវគឺគណៈបកប្រជាជនអញ្ចឹងប្រិយមិត្តយើងញែកឲ្យដាច់ប៉ុណ្ណឹងបច្ចុប្បន្នណាវាមានតែគណៈបព2គត់គឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនដែលប្រកួតគ្នាចុះផ្សេងផ្សេងទៀតអានឹងលបោយអំបិលម្រេចនំបញ្ចុក
ដូចជាបាក់ទាំង19អានឹងអំបិលម្រេចទេកដាស់ជូតមាត់ទេដូចជាក្រុមត្រឹមត្រូវអានឹងគឺអាយ៉ងរបស់ហ៊ុនសែនទេដូចជាបិញថិញមកក្បាល100,000ជាចម្ពុះមួយនៅក្នុងក្រុមត្រឹមត្រូវទេបីនឹងច្បាស់បន្តមកទៀតខ្ញុំបញ្ជាក់ថាហ៊ុនសែនចាញ់កឹមសខាចាញ់ត្រង់ណាព្រៃជំនិតដោយយោងទៅតាមភាពស្ងប់ស្ងាត់របស់លោកកឹមសខាបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថាលោកប្រធានកឹមសខាមានគោលជំហរមួយច្បាស់លាស់ណាស់គឺមិនអាចបែកបាក់ពីសមរង្ស៊ីបានឡើយដោយសារតែហ៊ុនសែនមិនអាចទិញទឹកចិត្តសំឡុតលោកប្រធានកឹមសខាមិនបានមិនអាចបំបែកកឹមសខាពីសមរង្ស៊ីបានទើបហ៊ុនសែនឲ្យក្រុមមកត្រឹមត្រូវឬក៏អ្នកណែដែលនៅជុំវិញកឹមសខានិយាយពាក្យថាកឹមសុខានិយាយនិយាយពាក្យថាកឹមសុខានិយាយកឹមសុខាស្ងប់ស្ងាត់តើវិជ្ជមានឬអវិជ្ជមានកឹមសុខាស្ងប់ស្ងាត់ត្រូវណាស់ពីព្រោះគាត់ជាប់គុកនៅលើពិភពលោកយើងនេះមនុស្សស្ងប់ស្ងាត់មាន2គឺមនុស្សជាប់គុកនិងមនុស្សស្លាប់ខ្ញុំនិយាយចឹងអត់មានទៅមើលងាយនរណាទេការពិតគឺចឹងនិយាយការពិតអត់និយាយការពីរឿងគុណតម្លៃរឿងវីរភាពអានឹងទុកបន្លែកប៉ុន្តែការពិតមនុស្សដែលស្ងាត់ជាងគេទី1មនុស្សស្លាប់បើបងប្អូនចង់បានភាពស្ងប់ស្ងាត់បងប្អូនទៅបើកហាងកាហ្វេនៅម៉ុងនៅកន្លែងទីលានបញ្ចុះសពទៅនៅកន្លែងកប់ខ្មោចកន្លែងមច្ឆាខ្មោចទៅអានឹងគឺស្ងាត់ដែរភាពស្ងប់ស្ងាត់វាដោះតែស្មៅហើយនឹងខ្យល់បក់តែប៉ុណ្ណោះវាមិនអាចធ្វើឲ្យអាគារផុសឡើងបើមនុស្សមិនធ្វើសកម្មភាពសាងសង់អាគារវាដូចគ្នាប៉ុន្តែភាពស្ងប់ស្ងាត់របស់លោកប្រធានកឹមសុខាមានន័យថាម៉េចមានន័យថាមិនចោះចូលមិនចោះចាញ់ទិញមិនលក់សំឡុតមិនខ្លាចដោយសារតែហ៊ុនសែនអស់លទ្ធភាពនៅក្នុងការគម្រាមសំឡុតកឹមសខាដោយសារគាត់ស្ងប់គាត់ឈ្នះព្រះគាត់សមាធិដោយសារតែហ៊ុនសែនមិនអាចទិញកឹមសខាបានទើបហ៊ុនសែនទៅជួលទៅទិញក្រុមត្រឹមត្រូវដើម្បីធ្វើជាអ្នកនាំពាក្យឲ្យកឹមសខាហេតុអ្វីពីព្រោះណាតារារាជសន្ធិនឹងទីយំពួកក្រុមត្រឹមត្រូវទៅនិយាយថាម៉េចក៏បានដែរកឹមសខាអត់អាចប្រកែកបានទេដូចណាដូចជាព្រះដូចជារូបព្រះពុទ្ធដែលគង់នៅក្នុងវិហារយើងថាព្រះថាយើងថាម៉េចក៏បានដែរព្រះមិនអាចមកតបជាមួយយើងបានទេរូបព្រះពុទ្ធនឹងមិនអាចមកតបជាមួយយើងបានទេអត់តបបានទេអញ្ចឹងភាពស្ងប់ស្ងាត់ហ្នឹងគឺជាគុណតម្លៃជាជំហររបស់លោកប្រធានកម្មសការយើងត្រូវគោរពគាត់យើងត្រូវគោរពភាពស្ងប់ស្ងាត់របស់គាត់ប៉ុន្តែមិនមែនអ្នកដែលនៅខាងក្រៅស្ងប់ស្ងាត់ទេប្រិយមិត្តណាអ្នកខាងក្រៅត្រូវតែក៏ក្រៅពីព្រោះលោកប្រធានកម្មសការគាត់ខិតខំធ្វើចលនាទាំងអស់គឺដើម្បីត
ែការក្រោកឈរដោយសន្តិវិធីណាដើម្បីឲ្យមានការផ្លាស់ប្ដូរអញ្ចឹងយើងឲ្យច្បាស់អាកន្លែងនេះភាពស្ងប់ស្ងាត់របស់លោកប្រធានកម្មសខាគឺជាតម្លៃគឺជាគុណសម្បត្តិគឺបញ្ជាក់ថាហ៊ុនសែនអស់ផ្លូវណាកម្មសខាសូនណាហ៊ុនសែនប៉ះពាល់អារម្មណ៍គាត់លែងបានហើយតឹងក៏លែងគាត់លែងស្រើបស្រាលជាមួយនឹងលុយទ្រព្យសម្បត្តិការតស៊ូរបស់គាត់គឺដើម្បីជាតិមាតុភូមិអត់ស្រើបស្រាលជាមួយនឹងទ្រព្យសម្បត្តិអត់ស្រើបស្រាលជាមួយបុណ្យស័ក្តិលែងស្រើបស្រាលជាមួយនឹងការសម្លុតអញ្ចឹងហ៊ុនសែនមានតែប្រើក្រមអត្រំត្រូវបានដែលខ្ញុំនិយាយថាបើសិនជាកម្មសខាមិនមកដល់ក្រៅប្រទេសនិយាយទេពាក្យសម្ដីទោះជាគាត់និយាយដោយផ្ទាល់នៅក្នុងស្រុកខ្មែរក៏ជាសម្ដីខ្លាំងខ្លាយមិនឆ្លោះបញ្ចាំងពីសម្ដីលោកប្រធានកម្មសខាដែរបងប្អូនមែនទេនៅស្រុកខ្មែរឲ្យតែនិយាយប៉ិតខុសពីចិត្តហ៊ុនសែនយ៉ាងម៉េចមិនហ៊ុនសែនចាប់ពេលណាក៏បានប៉ុន្តែមកដល់បរិង្គហ៊ុនសែនលូកដៃមកចាប់បានអត់ទេអញ្ចឹងម្សិលមិញខ្ញុំសរសេរសារមួយមែននេះខ្ញុំសរសេរនេះគឺខ្ញុំសូមគោរពពីចម្ងាយបើសិនជាលោកប្រធានកម្មសខាគាត់បានមើលឬមិនបានទស្សនាមែននេះខ្ញុំគោរពគាត់គូសាររបស់គាត់ស្ងប់ល្អណាស់សូនបាទចិត្តគាត់លែងប៉ះនឹងកិច្ចគឺបើគាត់តម្កល់ផលប្រយោជន៍ផ្ទាល់ខ្លួនជាធំហ៊ុនសែនសម្លុតបានហ៊ុនសែនទិញបានគាត់មិនមែនស្ងាត់ទេណាគាត់ចេញធ្វើដូចវងសំណងដោសែលហ្វីគោះស្រាប៉ិចកន្លែងនឹងយើងត្រូវញែកឲ្យច្បាស់ថាកុំប៉ះពាល់បើយើងជាគណៈបកប្រជាជនបើអ្នកឯងជាគណៈបកប្រជាជនអានឹងប៉ះលោកកម្មសខាប៉ះសំរស៊ីហែកកម្មសខាញែកសំរស៊ីជារឿងធម្មតាប៉ុន្តែបើយើងជាគណៈបកសង្គ្រោះជាតិកុំទៅចាញ់ល្បែងប្រមត្រឹមត្រូវទៅហែកទៅប៉ះទៅចាក់ទៅជេរទៅដុតលោកប្រធានកម្មសខាថាគាត់ចេះចោះខុសហើយខុសហើយបាញ់ឲ្យចំបុតអាត្រឹមត្រូវមាន2ដាក់2អាត្រឹមត្រូវមាន3ដាក់3អត់ដាស់ពណ៌លោកប្រធានកម្មសខានេះគាត់មាននិយាយមួយម៉ាត់ផងអត់នឹងនិយាយទៅវាថាម្នាក់ឯងអញ្ចឹងបើសាមីខ្ញុំមិនសេមានអ្នក short screen មកឲ្យខ្ញុំទេមានអ្នក short screen ថាលោកគ្រូមានក្រុមអត្រឹមត្រូវម្នាក់គេសបាយឃើញ fresh new គេចោះគេថាឥឡូវនេះក្រុមកំសុខាអស់ជើងឈរហើយដោយសារតែក្រោយពីសំរងស៊ីបានបង្កើតណេះគណៈបក CNOPO នៅក្រៅប្រទេសធ្វើជាប្រធានស្ដីទីមកគឺអំណាចនិងកម្លាំងបានទៅលើសំរងស៊ីទាំងអស់ដែលធ្វើឲ្យក្រុមកំសុខាមួយចំនួនតូចកាន់តែរួចបាត់ទៅហើយយកអានឹងមកខ្ញុំគេ short screen នឹងមក fresh new ខ្ញុំចូលទៅអានគេនិយាយតែចឹងហើយក្រុមអត្រឹមត្រូវគេសរសេរទៅលើ fresh new គេ share ឲ្យផងហ៎គេយកអារុកនឹងមកផុសសារដើមគេថា fresh new គេថាហ៊ុនសែននឹងខ្លាចពួកគេអត់ស្ងប់ស្ងាត់ខ្ញុំមកឈួតសុតមនុស្សអូនខ្ញុំអាមនុស្សឈួតបងភ្នំចេះចាញ់ខ្ញុំមកឈួតសុតបងប្អូនឈួតសុតអេមិនយល់ថាចឹងសាគេចាក់រុកសោះក៏អមេះវៃឈួតទេឲ្យតែសាណាដែលគេបាញ់សំរិទ្ធីដឹងទៅពី share ខ្ញុំថាវីអត់ឃើញទេអីណែនេះគេថាអូសំរិទ្ធីធ្វើបកប្រហាអានេះមួយមកគេថាក្រុមកឹមសុខា
ឥឡូវនេះទ្រាំលេងបានទៀតហើយណែជាមួយនឹងក្រុមសំរងស៊ីឥឡូវយើងមើលយកយកមួយណាប៉ិតកាត់លើខ្ញុំរាប់អប្រិយមិត្តទី1ទី1គេថាសំរងស៊ីធ្វើបកប្រហាក្រោយមកទៀតទី1គេថាឥឡូវនេះក្រុមកម្មសខាទ្រាំលេងបានទៀតហើយអត់ធ្មត់លេងបានទៀតហើយទី3គេថាណែអឺណែក្រុមអ្នកលេង Facebook ចំអកឲ្យសំរងស៊ីមិនចូលស្រុកទី4គេថាឥឡូវនេះអតីតគណៈបកជាតិខ្មែរនិងគណៈបកភ្លើងទៀនរបស់សំរងស៊ីណែនឹងចុះចូលរួមធ្វើនយោបាយជាមួយនឹងលោកប្រធានកម្មសខាទី5គេថាលោកប្រធានកម្មសខាគឺជាវរៈជនស្ងប់ស្ងាត់តស៊ូហើយរាល់ការតស៊ូទាំងអស់មិនមែនសំរងស៊ីទេទី6គេថាអូសហគមន៍អន្តរជាតិនេះគេដឹងហើយគេឮហើយគេចេញសេចក្តីថ្លែងការណ៍ហើយគេប្រាប់ប្រមាណចំណុចរដ្ឋាភិបាលដោះស្រាយមេដសារសំរងស៊ីលូឡាទេទី7គេថាអូសំរងស៊ីធ្វើអញ្ចឹងដើម្បីតែប្រជាប្រិយភាពគឺមិនមែនដើម្បីអីទេចុះឥឡូវយើងមើលឃើញសំស៊ីបង្កើតម្ដងបង្កើតក្រុមនេះម្ដងបង្កើតក្រុមនោះម្ដងបង្កើតក្រុម A ម្ដងបង្កើតក្រុម B ម្ដងបង្កើតក្រុម C ម្ដងបង្កើតក្រុម D អានឹងម៉េចឥឡូវខ្ញុំសួរមួយណាប៉ិតប្រកបគេចាក់រុកឲ្យយើងឆ្លោះគ្នាណាណាគេថាក្រុមកម្មសខានេះវាអស់ជើងឈរហើយម៉ាដើម្បីឲ្យក្រុមកម្មសខានឹងខឹងហើយទៅវាយក្រុមសំរងស៊ីគេថាក្រុមសំស៊ីធ្វើបបហាដើម្បីសំស៊ីនឹងវាខឹងអាក្រុមនឹងគេទៅធ្វើវិញមែនអាគេថាក្រុមកម្មសខានឹងអស់ភាពអត់ធ្មត់ហើយអស់ភាពអត់ធ្មត់ហើយត្រូវតែខំវិញហាហើយគេថាក្រុមសំស៊ីនឹងនេះបោកដល់ប្រមូលស្រោមសម្បត្តិដើម្បីឲ្យក្រុមសំរងស៊ីនឹងថាកម្មសខានឹងថាអីអញ្ចឹងទៅមានឡានមានវិឡាអត់រស់ស៊ីអញ្ចឹងទៅអានឹងគេថាអញ្ចឹងដើម្បីឲ្យយើងវាដើម្បីឲ្យយើងវាខំគ្នាហើយដល់តែយើងចូលអានឹងទៅធ្វើជាប្រធានបទឆ្កួតសុតឆ្កួតសុតបងប្អូនគេចាក់គ្នាទេចាក់ឲ្យយើងឆ្លោះគ្នាទេអីចុះបើយើងឆ្លើយតបដោយវិធីណាឡើងតែលោកគ្រូនិយាយតែពីបញ្ហាអត់និយាយអំពីការឆ្លើយតបបើគេថាក្រុមឥឡូវនេះនេះក្រុមកម្មសខាអស់មានជើងឈរហើយកម្មសខាសំស៊ីទី1និយាយថាចឹងទៅយើងឆ្លើយតែប៉ុណ្ណោះនិយាយថាឥឡូវនេះនេះក្រុមសំស៊ីបានធ្វើបកប្រហាឲ្យផាត់ក្រុមកម្មសខាចឹងកម្មសខាសំស៊ីទី1យើងថាចឹងហើយយើងថាទៀតនិយាយថានេះក្រុមកម្មសខាលែងទ្រាំបានជាមួយនឹងក្រុមសំរងស៊ីបានទៀតហើយកម្មសខាសំស៊ីទី1អូគេថាសំរងស៊ីបានយកលោកប្រធានកម្មសខាភ្នាល់គឺក្បត់ដៃគូចាប់ពីថ្ងៃនេះតទៅគាត់លែងជាវរៈជនក្នុងចិត្តខ្ញុំទៀតហើយកម្មសខាសំស៊ីតែមួយថាប៉ុណ្ណឹងហើយមូលហេតុអីចុះអាគេបំបែកហើយហើយយើងទៅបំបែកតាមគេអានេះឈួតសតឈួតសតតែជាគ្នាតែម្ដងអញ្ចឹងអាកន្លែងនេះប្រិយមិត្តហ៊ុនសែនបានញែកខ្លួនឯងឲ្យយើងមើលឃើញកាន់តែច្បាស់ថាជំហររបស់លោកប្រធានកម្មសខាគឺនៅដដែលដែលសិនជាជំហរលោកប្រធានកម្មសខាប្រែប្រួលណាចុះមិនក៏មិនប្រើកម្មសខាឲ្យថាតែម្ដងទៅចាំបាច់ប្រើក្រុមអត្រឹមត្រូវទៅអីសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនអូបើកម្មសុខច្បាស់ម្លឹងម្លឹងហើយឲ្យកម្មសខាមកប្រកាសនៅបាងកកមកចុងឲ្យកម្មសខាមកប្រកាសនៅនេះមកហើយគេច្បាស់ថានឹងតំណាងឲ្យសិទ្ធម្នាក់ម្នាក់សិទ្ធតំណាងណាអ្នកខ្លះឆ្លៀតទៅថតរូបដូចអញ្ញឹមអញ្ញាមខ្ញុំមើលទៅខ្ញុំថាយាយអើខ្ញុំមើលតាមរូបភាពនេះណាខ្ញុំចេះតែឆ្ងល់ដាក់ចកាកើមច្រត់ទៅអញ្ចឹងខ្ញុំថាទេក្រុមនេះដូចសបាយដូចសបាយឃើញលោកប្រធានជាប់គុកអ្ហ៎មិនដូចជាញញឹមដូចជាញញែមម្នាក់ម្នាក់បងប្អូនទៅមើលរូបថតមក
លោកប្រធានកឹមសង្កែក៏ធ្វើមុខធម្មតាហើយអាអ្នកទៅថតជាមួយហ្នឹងគឺថតដូចសុបាយវាសុបាយពេកក្រៃហើយបាទអញ្ចឹងជាចំណុចចុងក្រោយរបស់ខ្ញុំនេះគឺមានប៉ុណ្ណឹងបាទហើយសាគណៈបកប្រជាជនបាទដូចជាសាញុះញង់បាទសាហើយបង្កបញ្ហាសាបំផុសបំផុលសាលិពណ៌សាសំរិទ្ធីតួឯកសាដណ្ដើមប្រជាប្រិយកម្មសខាគឺសុទ្ធតែជាសារបស់គណៈបកប្រជាជនកម្ពុជាយើងគណៈបកសង្គ្រោះជាតិនេះកុំយកសារបស់គណៈបកប្រជាជនមកសោតដោយក្រុមអត្រាំត្រូវក្រុមអត្រាំត្រូវការពិតបាទប្រិយជំនិតប្រិយជំនិតដែលដូចជានេះហើយបាទដូចជាអំបញ្ញមិញនេះមានគេខលមកខ្ញុំហើយឥឡូវដាច់លែងឃើញប្រិយជំនិតហើយណាប្រិយជំនិតឃើញខ្ញុំទេបាទលែងឃើញមានអ្នកខមមិនទេបាទប្រិយជំនិតមានឃើញខ្ញុំទេបាទមានអ្នកខលមកអំបញ្ញមិញហ្នឹងគឺខ្ញុំចុចបិទហើយក៏ដាច់លែងឃើញអ្នកខលនេះទៅបាទបាទប្រិយមិត្តដោយសារតែអត់ឃើញប្រិយមិត្តខមមិននេះខ្ញុំនិយាយម្នាក់ឯងក៏ពិបាកដែរឥឡូវនេះបាទខ្ញុំបញ្ចប់នៅប្រធានបទទី3ហើយឈានចូលទៅដល់របៀបប្រយ័ត្នចុងក្រោយគឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប៉ុន្តែមុននឹងបញ្ចប់ទៅប្រធានបទទី3ខ្ញុំគ្រាន់តែចង់ថាអញ្ចេះក្រុមអត្រឹមត្រូវគឺបោកទេពាក្យស្ងប់ស្ងាត់គឺស្ងប់ស្ងាត់សម្រាប់តែម្ចាស់របស់គេហ៊ុនសែនតែប៉ុណ្ណោះការពិតពួកគេកំពុងតែផុសផុលសកម្មវាយប្រហារបាញ់ឆ្ពោះទៅរកសំរងស៊ីបំរើឲ្យមហិច្ឆតារបស់ហ៊ុនសែនឥឡូវខ្ញុំសួរបងប្អូនតើបងប្អូនដឹងថាក្រុមអត្រឹមត្រូវនឹងថាសំរងស៊ីអញ្ចេះសំរងស៊ីអញ្ចោះហ៊ុនសែនអញ្ចេះហ៊ុនសែនអញ្ចោះតាមវិធីអីមិនដោយសារតែពួកគេលោឡាហើយបងប្អូនបើមិនជឿទេបងប្អូនកំណត់រកក្រុមអត្រឹមត្រូវ5នាក់ហើយចូលទៅមើលក្នុងទំព័រ Facebook របស់ពួកគេតើពួកគេស្ងប់ស្ងាត់ឬក៏លោឡាសូនតារាក្នុងមួយថ្ងៃណាផុសតែអត្តបទមួយឬក៏ផ្សាយវីដេអូតែមួយទេប៉ុន្តែក្រុមត្រឹមត្រូវក្នុងមួយថ្ងៃជាអត្តបទ5វីដេអូ5ហើយរាល់អត្តបទនិងរាល់វីដេអូទាំងអស់នោះសុទ្ធតែជាសកម្មភាពផុសផុលលោឡាបាញ់សំរងស៊ីបើពួកគេស្ងប់ស្ងាត់មែនយើងទៅមើល Facebook គេប្លុកជប់លេងអស់ហើយហើយបើពួកគេស្ងប់ស្ងាត់មែនទេយើងក៏អត់ដឹងថាពួកគេថាអញ្ចឹងដែរឃើញហើយបើពួកគេស្ងប់ស្ងាត់មែនគឺបិទណាស់គេស្ងប់ស្ងាត់ចំពោះតែព្រះហ៊ុនសែនតែប៉ុណ្ណោះប៉ុន្តែគេលោឡាបាញ់ចំពោះសំរងស៊ីបាទប្រិយមិត្តឥឡូវនេះគឺណែខ្ញុំមើលអត់ឃើញខមមិនរបស់បងប្អូនទេសូមបងប្អូនមេត្តាមិនដឹងជាយ៉ាងម៉េចបាទប្រព័ន្ធអ៊ីនធឺណិតបាទប្រិយមិត្តណែអូឃើញហើយបាទសុំទោសឃើញហើយមកវិញហ៎បាទអត់ពាក់ព័ន្ធ slide to the left slide អីទេវាអត់ឃើញមកពីប្រព័ន្ធអ៊ីនធឺណិតបាទធម្មតាអ៊ីនធឺណិតមានកំណត់មានកម្រិតឧទាហរណ៍ថានៅស្រុកខ្មែរក៏ដោយនៅស្រុកបារាំងក៏ដោយអាហ្នឹងបងប្អូនដឹងហើយសារ៉ាអ៊ុំនៅលឺបាទ
ធម្មតាអ៊ីនធឺណិតមានកំណត់ថាចេះឧទាហរណ៍ថាវាមានចំនួនប្រមាណគីឡូមានចំនួនប្រមាណគីឡូបៃមានប្រមាណជីបៃត្រូវប្រើទូរស័ព្ទចំនួនប្រមាណអញ្ចឹងបើសិនជាអ៊ីនធឺណិតនឹងយើងផ្សាយផ្ទាល់យើងត្រូវការកម្លាំងខ្លាំងបាទកម្លាំងខ្លាំងគេថាទូរស័ព្ទមានមនុស្សប្រើ3នាក់ទៅ5នាក់ទៅអានោះវាកម្លាំងវាទាញតែកម្លាំងវាទាញធ្វើឲ្យវាខ្សោយហើយបាទអញ្ចឹងបានជាការកំណត់របស់វានឹងវាមានដែនកំណត់របស់វាបើលើឧទាហរណ៍បើសិនជាបងប្អូនសាកមើលម៉ែសាកមើលនៅក្នុងហាងកាហ្វេអ៊ីនធឺណិតច្បាស់ជាយឺតជាងនៅក្នុងផ្ទះយើងហើយហើយក្នុងផ្ទះយើងឧទាហរណ៍បើសិនជាមិត្តភ័ក្តិយើងមកច្រើនមិត្តភ័ក្តិយើងមកច្រើនប្រើអ៊ីនធឺណិតមិនមែនទូរស័ព្ទផ្ទាល់ដៃទេគឺប្រើអ៊ីនធឺណិតនៅក្នុងផ្ទះតែតែ5នាក់ទៅអានេះគឺអ៊ីនធឺណិតបើកវល់ខ្ញាល់អញ្ចឹងការផ្សាយផ្ទាល់ត្រូវការកម្លាំងអ៊ីនធឺណិតខ្លាំងបាទប្រិយមិត្តអញ្ចឹងឥឡូវនេះគឺយើងឈានទៅដល់វគ្គចុងក្រោយតែគួរសោកស្ដាយគាំងអបាញ់មិញនេះគឺធ្វើឲ្យប្រិយមិត្តខ្ញុំមិញឃើញ2ចុចតែរាល់ឥឡូវឃើញមក 1.7 ដោយសារតែគាំងមកសន្ទុះមិញនឹងគឺបងប្អូនយើងបានត្រឡប់មកវិញបាទអញ្ចឹងប្រិយមិត្តខ្ញុំនឹងឈានចូលទៅដល់វគ្គសំណួរចម្លើយបាទគីនាងឃើញច្បាស់បើសិនជាប្រិយមិត្តមានសំណួរចម្លើយយ៉ាងណាសូមមេត្តាអញ្ជើញបាទអាហួងព្រោះតែលុយបរទេសទិញខ្មែរក្រៅស្រុកមកអុកឡុកបាទអាហួងឈ្មោះអីគេចេះបាទអាហួងបើសិនជានិយាយចង់បានការពិតអានឹងខ្ញុំប្រាប់ហ្នឹងបើថាបើជេរជេរចំហ្នឹងហើយរឿងខ្មែរក្រៅស្រុកហ្នឹងគឺអត់មាននេះទេខ្មែរក្រៅស្រុកហ្នឹងគឺចិញ្ចឹមរដ្ឋាភិបាលចិញ្ចឹមប្រជាជននៅក្នុងស្រុកច្រើនណាស់ជាពិសេសបងប្អូនយើងដែលអ្នកនៅក្រៅស្រុកនឹងគឺផ្ញើលុយក្នុងមួយឆ្នាំមួយឆ្នាំណាបច្ចុប្បន្ននឹងទៅបងប្អូនទៅទិញម៉ូតូទិញឡានរុកស៊ីធ្វើបុណ្យធ្វើសាលាធ្វើអីហ្នឹងគឺអានឹងលុយរត់ចូលអត់មានបង់អីទេយើងគិតមើលថាខ្មែរនៅក្រៅស្រុកនៅជុំវិញពិភពលោកបោកទៅប្រមាណយើងគិតថា1លានអ្នកទៅចុះយល់ទេយើងគិតថាប្រមាណ1លានអ្នកទៅចុះបើសិនជាយើងគិតជាមសុភភាពមួយថ្ងៃផ្ញើម្នាក់1ដុល្លារចូលស្រុកអញ្ចឹងមួយខែ30លានបាទបងមួយឆ្នាំ300លានបាត់ហើយអានេះខ្ញុំឧបមាជាមសុភភាពបន្តែជាទូទៅមិនដែលពីណាផ្ញើលុយ1ដុល្លារចូលស្រុកខ្មែរទេនឹងហៅក៏ផ្ញើ50ឯដែរបាទផ្ញើ150អានេះខ្ញុំថាតិចផងបន្តែខ្ញុំថាបើសិនជាផ្ញើតែម្នាក់1ដុល្លារណាទៅឲ្យបងប្អូនមានថាប្រទេសកម្ពុជាហ្នឹងបច្ចុប្បន្នហ្នឹងគឺដើររិះសាតអ្នករត់ចោលស្រុកនឹងឯងអានឹងយើងនិយាយឲ្យច្បាស់ចឹងទៅបាទហើយបើយើងនិយាយឲ្យឆ្លោយឲ្យការពិតឲ្យការពិតទៅណាបើថាបរទេសជួលក្បាលអ្នកនេះជួលក្បាលអ្នកនោះជួលក្បាលសូនរ៉ាហ្នឹងអានឹងយើងដឹងពីណាមកណែងហើយបើយើងអត់ដឹងទេអានឹងយើងចេះតែថាឬក៏ឮតែគេថាបាទធម្មតាស្ដាប់សូនរ៉ាកើនប្រាជ្ញាបាទកើនប្រាជ្ញាមានន័យថាវាកើនទាំងពីសច្ចធម៌ឡើងទៅអ្វីដែលយើងនិយាយវាកើតទៅជាសេចក្តីការពិតអានេះក៏ខ្ញុំគ្រាន់តែចង់ទេព្រោះខ្ញុំឃើញដូចជាដាក់រូបកូនក្មេងមែនទេបើសិនជាដាក់រូបចាស់ចាស់អានឹងកែលែងបានហើយប៉ុន្តែក្មេងៗវាអាចកែខួរក្បាលបានខ្លះដែរបាទច័ន្ទវិរៈសួរដូចឆោតបាទបងតារាបើដឹងថាសំរងស៊ីនឹងបើដឹងថាលោកប្រធាននិងលោកប្រធានស្ដីទីមិនបែកបាក់ហេតុអីក៏ប្រឹងផ្សាយរាល់ថ្ងៃនាំឲ្យយល់ខុសធ្វើអ្វីវិរៈក៏សួរត្រូវអាហ្នឹងក៏ជាសំណួរដែលយើងត្រូវឆ្លើយបាទឥឡូវធម្មតាតែកណាយើងនិយាយថាសំស៊ីកម្មសិក្ខាតែមួយសំស៊ីកម្មសិក្ខាតែមួយវាទាល់តែសំស៊ីកម្មសិក្ខាវាកំពុងតែរស់ចិត្ត2ហើយនេះបងនិយាយខ្លីណាបាទហើយបើសិនថាកម្មសិក្ខាសំស៊ីមិនបែកបាក់មែនទេបើយើងទន្ទឹងរាល់ថ្ងៃវាទាល់តែកម្មសិក្ខាសំស៊ីវារកបែកបាក់ហើយនេះ
ហើយបើសិនជាកម្មសិក្សាសមស៊ីហ្នឹងតែមួយហើយណែមិនបែកបាក់ទេចាំបាច់ទៅនិយាយដូចសូន្ទរាចិនរាល់ថ្ងៃតិចអីអាហ្នឹងគឺគេហៅថាប្រព័ន្ធផ្សព្វផ្សាយណែខ្ញុំក៏ដាក់សំណួរទៅវិញឆ្លើយបែបសំណួរទៅវិញឥឡូវគណៈបកប្រជាជនហ្នឹងគេដឹងថាហ៊ុនសែនហ្នឹងជីវរៈបរោះគឺជាអធិរាជអីហើយហើយចុះមិនក៏ចាំបាច់ទូរទស្សន៍50ប៉ុស្តិ៍ណែទូរទស្សន៍មិន100ជាង100ជាងទាំងឯកជននឹងអីហ្នឹងហើយប៉ុន្តែ50ប៉ុស្តិ៍ហ្នឹងគឺហ៊ុនសែនក្តាប់ណែនហើយចាំបាច់ផ្សាយព័ត៌មានចែកអំណោយផ្សាយព័ត៌មានកាកបាទក្រហមផ្សាយរឿងហ្នឹងទៅអីមិនដាក់ចាប់បើកមកមើលបដាល់មើលរឿងកុនចិនកុនថៃកុនខ្មែរមើលហ្គេមមើលអីឲ្យសប្បាយហ្មងហើយចាំបាច់មានព័ត៌មានទៅអីអានឹងមួយមួយទៀតហ្នឹងប្រជាជនហ្នឹងគ្រប់គ្រងហ៊ុនសែន 100% ហើយពេលដែលហ៊ុនសែនទៅសម្ពោធម្ដងចាំចាក់ផ្សាយផ្ទាល់ទាំងស្រុងទៅអីអានឹងពីរខ្ញុំចង់បញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយគឺគេពង្រឹងការគ្រប់គ្រងគេពង្រឹងស្មារតីហើយគេពង្រឹងការគ្រប់គ្រងគេពង្រឹងស្មារតីទប់ទល់ទៅនឹងការវាយលុករបស់គូប្រកួតពីព្រោះការវាយលុករបស់គូប្រកួតគឺខិតខំព្យាយាមញែកបំបែកបំបាក់ហែកនេះព្រះប្រព័ន្ធសព្វផ្សាយសំខាន់ណាស់ណាយើងមើលការពីចំនួន98 97ប្រព័ន្ធផ្សព្វផ្សាយគឺបញ្ចាំងឲ្យមើលឃើញថាស្ដេចក្រមព្រះណាផ្ដួលរំលំហ៊ុនសែនទាំងអស់មានតែអ្នកក្រុងភ្នំពេញនិងអ្នកដែលដឹងទេដែលដឹងថាហ៊ុនសែនធ្វើរដ្ឋប្រហារប៉ុន្តែអ្នកដែលមើលទូរទស្សន៍ដឹងថាស្ដេចក្រមព្រះស្ដេចក្រមព្រះធ្វើរដ្ឋប្រហារហ៊ុនសែនហេតុអីដោយសារតែស្ដេចក្រមព្រះអត់មានប្រព័ន្ធផ្សព្វផ្សាយទប់ទល់ហ៊ុនសែនមានប្រព័ន្ធផ្សព្វផ្សាយទប់ទល់មែនទេរឿងមួយទៀតរឿងកែមលៃបើអត់មានកែមលៃទេប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបកប្រជាជនណាផ្សាយថាកែមលៃស្លាប់នឹងកង្កែបលីបប្រជាជនជឿមិនជឿក៏យើងអត់ដឹងដែរដោយសារតែអត់មាន Facebook ទប់ទល់អញ្ចឹងការផ្សព្វផ្សាយរបស់សូនតារាកម្មសិក្សាសំនឹងស៊ីតែមួយនេះគឺជាការទប់ទល់ណាហើយប្រព័ន្ធផ្សព្វផ្សាយ Facebook វាមានឥទ្ធិពលជាងទូរទស្សន៍វាស្ថិតនៅក្នុងកណ្ដាប់ដៃប្រិយមិត្តណាខ្មែរយើងគ្រាន់តែគេនិយាយថាស៊ីអត់ស៊ីសដែកទេឆ្លងផុតអត់យប់នឹងស្លាប់ទៅទិញសដែកអស់មកផ្សារហេតុអីដោយសារតែប្រព័ន្ធផ្សព្វផ្សាយវាអត់មានឥទ្ធិពលរហូតពីមុនកាល Facebook នៅថ្មីថ្មីគេជឿគេកាត់តរូបភាពអីណាគេកាត់តសូនតារាអីគេថាសូនតារាអីមានទំនាក់ទំនងមានស្អីណានោះមនុស្សជឿតាណាប៉ុន្តែដល់មើលយូរដល់សម័យឥឡូវណាគេមានវិធីនៅក្នុងការមើលព័ត៌មានពិតដល់តែមាន Facebook ហ្នឹងវាប្រើទលំទលាយទៅគឺព័ត៌មានបោកប្រាស់គេមើលដឹងគេមើលដឹងបាច់ចាំហ៊ុនសែនទៅបញ្ជា20នាទី8នាទី10នាទីទៅចាប់គេមើលដឹងថាហ្នឹងគេមានខួរក្បាលមើលដឹងថាហ្នឹងព័ត៌មានពិតព័ត៌មានមិនពិតវានៅមានអ្នកចាញ់បោកដែរប៉ុន្តែកម្រិតនៃការចាញ់បោកវាតិចនេះប្រិយមិត្តអាប្រព័ន្ធផ្សព្វផ្សាយណាបើសិនជាអត់មាន Facebook មានប្រព័ន្ធតែមួយប្រើដោយនេះណាគឺប្រែខួរក្បាលតែម្ដងសូនតារាទប់ទល់មែនទេចង់បញ្ជាក់គោលជំហរយ៉ាងច្បាស់ប្រាប់ប្រជាជនថាអ្វីដែលគណៈបកប្រជាជនបង្ហាញឲ្យឃើញនឹងគឺខុសអពហៃលោកគ្រូ
ណាពេលថ្ងៃខ្យល់បក់ចេញពីសមុទ្រពេលយប់ខ្យល់បក់ចូលសមុទ្រហេតុអ្វីអាហ្នឹងទៅសួរភូមិវិទ្យាអានេះទៅបាទទៅស្រាវជ្រាវវាយក្នុង Google ក៏បានដែរលក្ខណៈវិទ្យាសាស្ត្រទៅមិនអាចចេះនិយាយបានទេបើចេះនិយាយបានដូចបងប្អូនអំបញ្ញមិញអាហ្នឹងចេះតែនិយាយបាននិយាយថាអូសូតារានឹងអាមេរិកទិញអូនេះសំរងស៊ីនឹងបរាំងជួលអាហ្នឹងយើងចេះតែនិយាយបានបាទតែបើយើងនិយាយឲ្យត្រូវតែម្ដងទៅស្រាវជ្រាវរឿងទឹកសមុទ្រទឹកអីហ្នឹងលក្ខណៈវិទ្យាសាស្ត្ររឿងផែនដីមូលរឿងវិលជុំវិញព្រះអាទិត្យអីមិនអាចខ្ញុំចេះតែថាបានទេអានឹងវាមានការពិតរបស់វាបើចិត្តថាបានហ្នឹងខ្ញុំគេហៅសូនតារាទៅអីសូនតារាទៅតការពិតអាហៃយ៉ុងពូវ៉ាន់បាទពងវ៉ាន់លោកគ្រូខ្មែរយើងបាទខ្វះច្រើនរស់បន្លោអឹមដាអិនសម្បត្តិហាងលក់ចាភួយស្រីលក្ខកូនខ្មែរខ្ញុំគ្មានសំណួរទេបាទឈៀស្រីលក្ខអាគីមហ៊ុនតិតបាទបងប្អូនខ្មែរក្រៅស្រុកបានចូលរួមច្រើនណាស់បាទខ្មែរដើម្បីជាតិខ្មែរអរគុណដូចគ្នាណែប្រិយមិត្តសូមមើលម៉ោងបន្តិចឯងម៉ោងសល់ច្រើនដែរបាទសូម3សំណួរចុងក្រោយហើយយើងបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងគីមលេងអឹងខ្ញុំគិតដូចបងដែរបើគេទិញលោកអូលោកធានកំសាខ្លាំងចំណុចនឹងដែលជាគុណសម្បត្តិរបស់គាត់ដែលយើងត្រូវគោរពគាត់បាទអាវូអើខេមីង FC លោកគ្រូសុំសួរមួយម្ដេចក៏ស្ដាប់ខឹមវាសនាកើតខួរក្បាលនេះបាទខួរក្បាលនេះនឹងមិនទៅប្រិយមិត្តថ្មីបាទសារ៉ាអ៊ុំហើយនឹងហ៊ាននេះនៅវូខេមីងបាទវូខេមីងគឺគាត់តែជាប្រិយមិត្តថ្មីរបស់សូនារ៉ាមិនប្រិយមិត្តចាស់ទេបាទខួរក្បាលនេះហើយនឹងខួរក្បាលមនុស្សខុសគ្នាមិនអើខេមីងស្គាល់នេះហ៎គេមានអីទៅណែនេះវិញអយើងដែរឃើញដែរឌីសទៅទិញឌីសនៅផ្សារឌីសហ្នឹងទិញបត់ប្រៀបសវត្តណាហើយគេមីងឯងយកទៅចាក់នៅក្នុងឡានគេមីងឯងហ្នឹងប្រៀបសវត្តឧទាហរណ៍បត់ណែយក12កើតចម្លងប្រសិនជាសមុទ្រឬក៏បត់ប្រៀបសវត្តអីចាន់ស្ដាយចាន់មិនស្ដាយរស្មីអីចឹងទៅមែនទេបត់ប្រៀបសវត្តអញ្ចឹងយើងយកទៅចាក់ឲ្យគ្រប់ឲ្យបានគ្រប់បែរជាមញេផ្នែកយើងប្រើពាក្យបរាំងនៅហ្នឹងណាឲ្យចាក់ឲ្យគ្រប់1000មញេតើចាក់ទៅហ្នឹងបើយើងធ្វើចាក់មញេជប៉ុនតើព្រះស្វ័តជ្រៀងតែម៉េចណែវាជ្រៀងតែដើមចង់ដឹកនេះហ្នឹងទៅចាក់នៅណាក៏ដែរវាប៉ុណ្្នឹងខួរក្បាលនេះអាហ្នឹងបើវាថតមកប៉ុណ្ណាគឺវាថាតែប៉ុណ្្នឹងហើយយកទៅចាក់ឯណាក៏តែប៉ុណ្្នឹងដែរប៉ុន្តែបើខួរក្បាលមនុស្សវាបែកណែវាបែកប្រាជ្ញាមនុស្សមែនទេបើយើងបង្រៀនឲ្យធ្វើឡានណាឲ្យធ្វើឡានកូរ៉ូឡាវាចេះធ្វើអត្រាវាចេះធ្វើកាមេរីណាវាចេះធ្វើលុចស៊ីចេះធ្វើ Highlander វាផ្សេងផ្សេងមនុស្សខ្មែរមនុស្សខួរក្បាលមនុស្សបើចេះបង្រៀនឲ្យធ្វើកង់ណាឲ្យចេះធ្វើឲ្យចេះធ្វើកង់ជប៉ុនមិនមែនតែកង់ជប៉ុនទេកង់សូវៀតកង់ចិនកង់ថៃកង់អាល្លឺម៉ង់កង់ស្អីគេដែរហ្នឹងហើយប៉ុន្តែបើខួរក្បាលនេះបើថតយ៉ាងម៉េចគឺវាអញ្ចឹងយកទៅចាក់នៅឯណាក៏វាអញ្ចឹងឥឡូវយើងមើលកឹមវាសនាអ្នកដែលស្ដាប់កឹមវាសនាចេញមក copy paste ជាគ្នាទីខ្ញុំនិយាយលេងណាហើយបើកឹមវាសនាគាត់និយាយពាក្យយ៉ាថាយ៉ាងម៉េចណាអ្នកដែលយល់អ្នកដែលយល់ជួងនឹងនិយាយឲ្យដូចហ្នឹងអត់មានខុសទេហើយបើយើងថាខុសពីហ្នឹងអាឈាមថោកបើយើងថាខុសពីហ្នឹងអាឈាមឆ្កែវាទាល់តែថាឲ្យដូចហើយពីមុនមិនត្រឹមតែថាដូចទេព្រមទាំងតុងអាសំលេងនឹងដូចទៀតខំធ្វើឲ្យដូច
អាខ្លះមិនខំធ្វើដូចទេធ្វើទាំងកាយវិការដូចទៅទៀតដូចទាំងវិការវិការដូចទាំងពីសម្លេងវាដូចទាំងពីពាក្យអានឹងហើយគេហៅថាគូក្បាលនេះបាទហើយដល់តែកើតរោគចិត្តហ៊ុនស្ដាប់ហ៊ុនសែនកើតរោគចិត្តគេមកម៉ៅក្តៅក្រហាយឥឡូវយើងសួរមើលអ្នកណាដែលស្ដាប់ហ៊ុនសែនហើយរីករាយអត់ដែរទេបងហ៊ុនចំអ្នកខ្លះណាមកម៉ៅក្តៅក្រហាយតិចតួចអត់សូវសុបាយចិត្តថ្ងៃហ្នឹងមានរឿងអីតិចតួចផងឮសំឡេងហ៊ុនសែនបោកទូសាប់ខ្ចាយបោកហើយនេះជកាមានទៅបើទូទូលឺសូនលេហ៊ុនសែនពងទៅភ្ញាក់នឹងយកទៅលេគប់ទូទូប៉ាំងបែកខ្ចាយទៅដេកបាត់ស្រាប់តែងើបក្រោយមកស្ដាយទៅទិញមួយទៀតខ្លះបោកទូសាប់យាមកគាត់ថាយាមកទៅលាក់អត់ហ៊ានគាត់ថាវាថ្មីបើទូសាប់ចាស់មកភាសាខូចផងចុចទៅគ្រាន់តែឮសំឡេងហ៊ុនសែនប៉ាច់បោកភុះអាហ្នឹងឯនេះគេហៅថាស្ដាប់ហ៊ុនសែនកើតរុកចិត្តតែមិនចឹងហ៊ុនសែនស្មើនឹងគម្រាមបោកបោកគេគម្រាមយើងយ៉ាងដែរអបងប្អូនតិចទៅគម្រាមអអាហ្នឹងចូលឈួតមួយទៀតនេះគេគម្រាមគេថាយកកំភ្លើងមកភ្ជុំក្បាលនេះឲ្យលួយមកអញដើមមិនឲ្យលួយអញទេណាអញបាញ់បែកក្បាលហើយយើងទៅជ្រៀងបាត់ទៅទាយំឆ្លងនេះមិនដែលបានយើងភ័យអាភ័យហ្នឹងគេជិះរោគចិត្តណាហើយដូចតែខ្ញុំត្រឡប់ទៅវិញនេះហ៊ុនសែនទៅជ្រៀងបាត់ទៅទាយំឆ្លងយ៉ាងម៉េចឥឡូវរោគចិត្តទេបាទអសុផានួនមែននឹងឯងបាទសុផានួនប្រិយមិត្តអផុសហើយបាទលោកគ្រូដោះស្រាយបានរហូតអានឹងការពិតគឺអញ្ចឹងឯងសារាអ៊ំលោកគ្រូបើសនតារាបាទហ៊ុនសែនបាទងប់ទៅយ៉ាទៅយកពាក្យហ៊ុនសែនមកនិយាយហ៊ុនសែនថាស្លាប់ទេគាត់ប្រើពាក្យស្លាប់តើមានប្រមាណអ្នកដែលនៅស្មោះត្រង់ជាមួយហ៊ុនសែនអត់មានទេបាទក្រៅតែពីកូនចៅរបស់គាត់សុកហេងសួស្តីវណ្ណីសិទ្ធលោកគ្រូហេតុអ្វីវគ្គនេះគ្រាន់តែវាយរិះសោះមិនអត់បានលុយលៀបដូចវាយតំណាងរិះណានេះសំនួរនេះគឺសំនួរល្អដែរហេតុអីបានជាវាយប្រជាជនអត់បានលុយអត់វាយរិះអត់បានលុយដូចតំណាងរិះសំនួរនេះគេហៅថាជាការចំអកបង្កប់នៅចម្លើយរួចទៅហើយហ្នឹងហើយសំនួរដែលចំអកបង្កប់នៅចម្លើយរួចទៅហើយនោះគឺមិនមែនជាសំនួរទេអានឹងគឺជាគេចង់ចំអកថារបបហ៊ុនសែននឹងគឺវាត្រឡប់ត្រលិនត្រឡប់ត្រលិនបាយបិនបាយបាតមែនទែនមែនទេត្រឡប់ត្រលិនបាយបាតមែនទែនវាទៅជារឿងចម្លែកចម្លែកកើតឡើងគេមិនចេះចប់ហ្នឹងវាយរៀសគូវាយតំណាងរៀសវាឡើងសាក់អានឹងគឺជាការដែលយើងទាំងអស់គ្នាសុទ្ធតែមើលឃើញអំពីស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបានជាខ្ញុំលើកនៅក្នុងប្រធានបទនេះថាយើងអត់មានត្រូវបកស្រាយអ្វីទាំងអស់ចំពោះច្បាប់បាទគឺមានតែក្រោកឈរតែប៉ុណ្ណោះបាទងុកវ៉ាងបាទខាន់សវណ្ណងុកវ៉ាងបាទលោកសូនតារាឆ្លាតណាស់ពេលលោកសំរង្ស៊ីចូលគុកគឺមានតែលោកហើយស្នងតំណែងប្រធានបកប្រឆាំងល្អបើគណៈអចិន្ត្រៃយ៍គេសម្រេចបើប្រជាជនគេសម្រេចអត់មានអីខុសទេបាទហើយបើសិនជាណែលោកសំរង្ស៊ីគាត់សម្រេចដែរបើទៅបើសិនសំរង្ស៊ីគាត់អត់សម្រេចថាអញ្ចឹងគណៈអចិន្ត្រៃយ៍របស់គណៈបកគេអត់សម្រេចថាអញ្ចឹងណែនេះប្រជាជនទាំងអស់គេអត់គ្រប់គ្រងអញ្ចឹងអានេះយើងធ្វើវាអត់កើតវាអត់មានអីខុសទេខាខ្ញុំអាចស្នងសំរង្ស៊ីបានតើតែព្រោះសំរង្ស៊ីមិនអមតៈខ្ញុំក៏អត់អមតៈអ្នកដតីទៀតសិតតែអាចស្នងសំរង្ស៊ីកឹមសិក្ខាបានតើ
នៅក្នុងគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិមិនមែនជាកម្មសិទ្ធិរបស់កម្មសិការមិនមែនរបស់សំរុស៊ីណាវាអាចនៅ20ឆ្នាំ10ឆ្នាំ20ឆ្នាំទៅមុខទៀតណាណាអាចសូនតារាខ្ល้ายជាមេដឹកនាំនៅក្នុងគណៈបកប្រឆាំងរបស់គណៈបកសង្គ្រោះជាតិអានឹងមានអីចម្លែកសំបីតែហ៊ុនសែនគាត់គ្រាន់តែហ៊ុនសែនបានគាត់ចម្លែកគាត់ថាអត់មានអាណាទាំងអស់ក្នុងគណៈបកប្រជាជនមានតែកូនគាត់ហ៊ុនម៉ាណែតមួយអានឹងបានវាខុសណាណានៅក្នុងប្រទេសអាមេរិកនៅក្នុងប្រទេសណាក៏ដោយនៅក្នុងលើពិភពលោកយើងនេះគេមិនដែលប្រើហ្វូស៊ីលហ្វូស៊ីលមិនគេមិនដែលប្រើឆ្អឹងសាកសពឲ្យមនុស្សនាំទេណាអញ្ចឹងវាអត់មានអីខុសទេបាទងុកវាងគាត់និយាយនឹងគាត់ត្រូវហើយគាត់ថាអានេះបើសូនតារានឹងអាចខ្លាយទៅជាប្រធានគណៈបកសង្គ្រោះជាតិរឿងអីមិនអាចមែនទេវាអាចឬក៏មិនអាចអានឹងនរណាក៏អាចធ្វើបានដែរនរណាក៏អាចខ្លាយជាសិទ្ធិមែនទេឲ្យតែមានឆន្ទៈនរណាក៏អាចខ្លាយជាអ្នកដឹកនាំនយោបាយបានវាខុសតែគណៈបកប្រជាជនតើដែលថានរណាក៏អត់មានតែកូនគាត់ហើយបើអាណាខ្លាំងជាងកូនអាចបាញ់ចោលឧទាហរណ៍ណាឧទាហរណ៍ថាអញ្ចឹងទៅចុះអាណាខ្លាំងតាមកំចាត់តាមចាប់ដាក់គុកអានឹងខ្ញុំឯកភាពខ្ញុំមិនទៅណែបដិសេធអីទេអានឹងនោះបាទបើសិនជាណែខ្ញុំមកនេះអាចមានលទ្ធភាពមានកិត្តិយសដល់ឋានៈនឹងដល់ឋានៈទៅជាប្រធានគណៈបកហើយអាចនាំឲ្យមានការផ្លាស់ប្ដូរក្នុងប្រទេសកម្ពុជាបានរឿងអីដែលខ្ញុំមិនធ្វើណារឿងអីដែលខ្ញុំមិនធ្វើប៉ុន្តែបើថាឲ្យខ្ញុំទៅថ្វាយបង្គំហ៊ុនសែនបង្កើតគណៈបកដូចនេះបង្កើតគណៈបកអីចឹងទៅដូចយ៉ាងសង្គមាដូចខឹមវាសនាអីអានឹងវាអត់ទៅទេវាទៅអត់រួចទេបាទប៉ុន្តែបើឲ្យខ្ញុំចូលរួមជាមួយគណៈបកសង្គ្រោះជាតិទោះជាមានទូនីតិក្តីមិនមានទូនីតិក្តីដើម្បីផ្លាស់ប្ដូរជនផ្ដាច់ការអានឹងខ្ញុំមោទនភាពជានិច្ចហើយខ្ញុំតស៊ូជាមួយគណៈបកនិងបងប្អូនដែលតស៊ូដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការដោយគ្មានដែនកំណត់រហូតដល់ដំណក់ឈាមចុងក្រោយបាទអនសម្បត្តិលោកចាភួយបាទខ្មែរអង្គរតើធ្វើនយោបាយបំបែកបំបាក់ជាតិឯងចាត់ទុកថាជាជនក្បត់ជាតិដែរឬទេអាចចាត់ទុកជាជនក្បត់ជាតិបាទអ្នកដែលមានពាក្យថាបំបែកបំបាក់វាត្រូវការកម្លាំងឧទាហរណ៍ថាដូចដុំថ្មមួយដុំដុំថ្មមួយដុំទីរុកដែលមានអាយុ3ខែដុំថ្មមកដុំថ្មមួយដុំ100គីឡូទីរុកណាឬក៏កូនក្មេងអាយុ1ឆ្នាំมันអាចបំបែកថ្មនឹងបានទេអានឹងកតាវិជាសាស្ត្រហើយកតាសច្ចធម៌អ្នកដែលអាចបំបែកថ្ម100គីឡូបានណាក៏មិនប្រកាសថាមនុស្សនឹងមានទម្ងន់100គីឡូដែរវាតើតែអ្នកនោះមានឧបករណ៍មានសម្ភារៈហើយមានកម្លាំងឧទាហរណ៍ដូចជាម៉ាស៊ីនដូចជាត្រាក់ទ័រកំតិចថ្មណាដូចជាឡានអូសថ្មអញ្ចឹងទៅដូចគ្នាការបំបែកបំបាក់ជាតិគឺវាតើតែអ្នកនឹងកាន់កម្លាំងអ្នកនឹងមានកម្លាំងអ្នកនឹងមានអំណាចមែនទេអ្នកនឹងមានលុយដូចជាហ៊ុនសែនក៏អាចបំបែកបាក់ជាតិបានឥឡូវយើងសួរមើលនៅក្នុងរបបប៉ុលពតតើអ្នកណាមានសមត្ថភាពទៅឲ្យឆ្អឹងគោដូចភ្នំទៅឲ្យមនុស្សរត់ចោលស្រុកទៅជំរំមែនទេស្លាប់មានលទ្ធភាពឲ្យហ៊ុនសែនរត់ចោលស្រុកទៅស្រុកយួនអានឹងប៉ុលពតហេតុអីបានជាប្រជាជនធម្មតាអ្នកដែលរត់ទៅជំរំថៃដែលមកបច្ចុប្បន្នមករស់នៅក្រៅប្រទេសនេះហាហេតុអីបានជាប្រជាជនធម្មតាអ្នកដែលជីកដីมันអាចទៅបបែកបាក់ជាតិបានអត់បានទេណាណាគឺខ្មែរក្រហមហេតុអីខ្មែរក្រហមកាន់អំណាចគាត់មានឧបករណ៍គាត់មានឧបករណ៍គឺកងទ័ពសពាវុធណានឹងអំណាចអ្វីទាំងអស់វាដូចគ្នាបច្ចុប្បន្ន
អ្នកដែលមានឧបករណ៍បំបែកបំបាក់ជាតិគឺហ៊ុនសែនប៉ុន្តែវាដូចក្នុងរបបប៉ុលពតអ្នកដែលបំបែកបំបាក់ជាតិអ្នកដែលសម្លាប់ជាតិប៉ុលពតប៉ុន្តែអ្នកដែលប៉ុលពតចោតគឺអ្នកដកដលងតើដែលក្បត់ជាតិនេះវាដូចគ្នាបច្ចុប្បន្នហ្នឹងអ្នកដែលបំបែកបំបាក់ជាតិអ្នកដែលទៅចាប់គេដាក់គុកអ្នកដែលទៅរំលាយគេអ្នកដែលទៅប្លន់កៅអីគេនេះ55អ្នកដែលទៅប្លន់កៅអីគេ500អ្នកទៅបដិញគេមិនឲ្យចូលស្រុកអ្នកដែលទៅរំលាយគណៈបកមួយចោលអាហ្នឹងគឺហ៊ុនសែនព្រោះសែនគាត់មានឧបករណ៍ប៉ុន្តែអ្នកដែលគាត់ចោលគឺនរណាគឺជនស្លូតត្រង់ទៅដោយអពតចឹងអ្នកដែលសម្លាប់មនុស្សឆ្អឹងកោដូចឈ្មោះដូចភ្នំគឺប៉ុលពតប៉ុន្តែអ្នកដែលប៉ុលពតថាជាជនក្បត់ជាតិគឺអ្នកដកដលងឥឡូវវាដូចគ្នាអ្នកដែលបំបែកបំបាក់ជាតិអ្នកដែលរំលាយរដ្ឋាភិបាលប្រជាធិបតេយ្យអ្នកដែលចាប់គេដាក់គុកអ្នកដែលទៅប្លន់កៅអីគេដែលប្រជាជនបោះឲ្យគឺហ៊ុនសែនប៉ុន្តែអ្នកដែលហ៊ុនសែនចោលក្បត់ជាតិគឺជាមនុស្សស្អាតស្អំដែរទៅទេវាដូចគ្នាក៏មានឯចម្លែកទេអញ្ចឹងក្បត់ជាតិបាទខ្ញុំឆ្លើយឲ្យចំតិចគឺថាអ្នកដែលបំបែកបាក់ជាតិក្បត់ជាតិហើយដើម្បីបំបែកបាក់បានវាត្រូវការឧបករណ៍ឃៀនកុសលគេងមិនហើយលោកគ្រូបាទចំងុកវាងលើកកូនស្រីឲ្យគេបងម្នាក់ធ្លាប់និយាយនឹងជារឿងបកគលបាទគាត់លើកឲ្យពីណាលើកចុះលីប៊ូណាគម្រាមចាប់ដាក់គុកគេជួលឲ្យនិយាយបែកទឹកមាត់ឯងឡប់ឈប់ណាពីណាគេជួលបាទគេលីប៊ូណាណាគេនឹងពីណាគេហើយគេទូរស័ព្ទទៅប្រាប់លីប៊ូណាអីនឹងតាមវិធីណាតែលីប៊ូណាឯងបើខ្ញុំដឹងបាទខ្ញុំដឹងថាកម្មកោនៅប្រទេសខ្មែរគឺក្រុមហ៊ុនរងចក្រដេជួលដោយសារអីដោយសារគាត់មានកាតហើយគាត់មានប្រាក់ខែបាទឧទាហរណ៍ដូចជាប៉ូលីសទាហានមន្ត្រីឆ្កាអានឹងបំរើរដ្ឋដោយសារអីគាត់មានប្រាក់ខែហ្នឹងហើយហើយដូចជាកម្មកោអានឹងយើងថាកម្មកោសំណង់ក្រុមហ៊ុនសំណង់ជួលស្អីយើងឃើញគាត់ធ្វើការហើយគាត់បើកលុយវិកម្មកោសំណង់បើថាសោនរាគេជួលនឹងគេនរណាអញ្ចឹងបានថាស្ដាប់សោនរាកើនប្រញ្ញានឹងគឺកើនសច្ចធម៌នឹងឯងហើយគេនឹងពេលគេជួលហើយនឹងគេត្រូវទូរស័ព្ទទៅប្រាប់ពីណាគេឈ្មោះគេមិញសុំបែរខ្ញុំមិនទៅស្គាល់ឈ្មោះផងមែនទេសុំបែរតែខ្ញុំនឹងមិនស្គាល់ឈ្មោះផងភ្លេចអ្វីគាត់តែមើលផ្លែតមិញនឹងអញ្ចឹងរឿងអីបើគេជួលខ្ញុំគេទូរស័ព្ទទៅប្រាប់អ្នកឯងហើយបើសិនជាអ្នកឯងមិនបានដឹងទេដឹងពីណាមកអាហ្នឹងគឺហៅថាអត់សច្ចធម៌ណារិនស្រីលោកគ្រូអាចហើយក្រន់បើជាងបាទណារិនស្រីលក្ខកូនខ្មែរងុកវាងយករូបលោកគ្រូដាក់ពីមុខវីដេអូដើម្បីឲ្យគេ share បាទមិនអីទេបាទងុកវាងគាត់ប្រិយមិត្តឥឡូវនេះគឺសំណួរចុងក្រោយគឺចប់តែម្ដងយ៉ាយ៉ាអ៊ីណូយូសូហ្វលីប៊ូណាគេជួលឲ្យខមមិនណាយើងថាចឹងដែរទៅណាដូចយ៉ាយ៉ាបាទយ៉ាយ៉ាអ៊ីណូគាត់ថាគេជួលឲ្យខមមិនហើយគេសួរថាគេជួលប្រហែលគេជួល100លុយខ្មែរមិនចឹងគាត់ថោកតែសួរលោកគ្រូមិននិយាយផ្ដេសផ្ដាស់អញ្ចឹងមានអណ្ដាតនិយាយថាមិនក្បាលដែរមានអីប្របាកនិយាយមកក្រន់និយាយអត់ការពិតនោះមិនចឹងអធិពលខ្មែរអញ្ចឹងវាដូចគ្នាតែសោនរាគេជួលឲ្យព្រុសគេជួលឲ្យនិយាយបែកពពុះពត់ហើយដឹងមកវិញណាបាទដឹងនឹងដល់មានផោះតាអញ្ចឹងដូចយ៉ាយ៉ាអ៊ីនូគាត់និយាយត្រូវមកគាត់គាត់ថាជួលអ្នកនេះហ្នឹងឲ្យបាញ់ណែស្អីយ៉ាងទៅឲ្យបាញ់ឲ្យខមមិនជេសនារាហ្នឹងចិត្តគេជួលណាជួលម្នាក់150ដុល្លារម្នាក់100រៀលលុយខ្មែរអូថោកអីថោកម៉េះគេសួរលោកគ្រូមិនគាត់ថាចឹងអាមានមាត់ថាមិនក៏បានដែរឲ្យតែថាមិនការពិតចាំមកថាស្ដាប់សនារាកើនប្រាជ្ញា
លីកំសុកបាទហ៊ុនសែនកើតរោគចិត្តហើយបាទប្រិយមិត្តអញ្ចឹងដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះចុះសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រញ្ញាស្ដាប់គំវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រិយមិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសុខសប្បាយ